ពេលចៅ call ទៅដាច់ចៅចៅដតីទៀតចូលមកដាច់បដ ாய் ស្ដាប់សំឡេងអត់បានឥឡូវសុំបចៅណាចៅកុំ call មកអីចៅណាសុំ live សិនចៅណាសុំ live ឲ្យចប់មួយវគ្គនេះសិនតោះឥឡូវចៅចៅចង់ទិញអីចូលមកចៅណាថ្ងៃនេះលោកតាលើកទឹកអប់ស្នេហ៍មកលក់ជូនចៅទឹកអប់ស្នេហ៍មួយដប15ដុល្លារទិញមួយថែមមួយអេកូដ05តោះសុំ10លេខតម្លាក់លេខមកចៅខ្សែដៃកថាស្នេហ៍135លក់25ទិញខ្សែដៃមួយថែមខ្សែកមួយតោះមានតែមួយថ្ងៃហ្នឹងឯងដែរមាន មានតែមួយថ្ងៃហ្នឹងឯងតោះអញ្ចឹងចៅចៅចង់បានអីដាក់លេខទូរស័ព្ទទីតាំងមកចៅណាធ្វើអញ្ចឹងហ្មងចៅតាតោះទឹកអប់ស្នេហ៍មួយដប15ដុល្លារទិញមួយថែមមួយខ្សែដៃកថាស្នេហ៍135លក់25ទិញខ្សែដៃថែមខ្សែកបាទលឺឲ្យតាអរគុណច្រើនចៅតាជួយ share ឲ្យតាម្នាក់មួយផងសុបិនឃើញមានអណ្ដូងទឹកមានកណប់ប៉ុន្តែមានមានពណ៌សនៅការពារហើយពណ៌សមានពាក់គ្រឿងអលង្ការពណ៌សហ្នឹងអីគេចៅពោះឬក៏អ្វី តាទាយខ្ញុំតិចមកជំទាវថេងបាទឆ្នាំអីចៅតាដាក់ឆ្នាំដាក់អីមកចៅដាក់ឆ្នាំដាក់អីមកចៅសម្លាញ់ណាដាក់ឆ្នាំដាក់អីមកតោះថ្ងៃនេះលោកតាលក់ខ្សែដៃកថាស្នេហ៍ចាណាខ្សែដៃកថាស្នេហ៍ល្បីប្រចាំអាស្រមតាដបងដៃចៅសម្លាញ់ណាចៅចៅជាទីស្រឡាញ់ទាំងអស់គ្នាខ្សែដៃនេះ135ចៅចៅទិញក្នុង live ឥឡូវនេះ125ចៅចៅទិញថែមតែកទិញថែមតែកទិញថែមតែកមានតែមួយថ្ងៃទេហើយទឹកអប់ស្នេហ៍ទិញម្ដងថែមម្ដងចាណាបាទទឹកអប់ស្នេហ៍អេកូ05ខ្សែដៃកថាស្នេហ៍អេកូ07តោះជម្រាបសួរលោកតាចៅជូនពលលោកតាលោកដូដាច់78 79អរគុណសេទូចលោកតាចៅសុបិនឃើញសัตว์ពស់រៀងមានកូនមេច្រើនល្អតាល្អចៅតាអានឹងបរិវារចៅណាសុបិនឃើញម៉ាក់ឲ្យលុយក្នុងស្រោមសម្បុតសនឹងប្អូនថាប៉ាឲ្យលុយទៀតលៀបចៅវលៈទី2លៀបណាចៅណាលៀបតោះចៅចៅជួយសែម្នាក់មួយម្នាក់មួយមកចៅណាលោកតាប្តីចងប្រពន្ធកូនមានកូនឆ្នាំវោកនឹងខាល្អអត់ល្អកូនអត់ឆុងមួយម៉ាក់អើយម៉ាក់បេឡាសែតាមួយខមមិនពីរដងម្ដងមួយថ្ងៃនឹងបានសម្រាប់ចៅណាថ្ងៃនេះចៅចៅចូលមកសែទាំងអស់គ្នាcomment password លោកអ៊ីងទៅកាន់ទូដៃបងថ្ងៃនេះគឺ78 79សម្រាប់ឆ្នាំទាំង12ទឹកអប់ស្នេហ៍ម្ដង15ដុល្លារតិចមួយថែមមួយអរគុណចៅជួយ comment ជួយ share ជួយ comment ជួយ share អញ្ចឹងណាមានតែមួយថ្ងៃហ្នឹងឯងអត់ដែរមានទេអញ្ចឹងណាទិញខ្សែដៃថែមខ្សែកតម្លៃតែ35ទេទិញទឹកអប់ស្នេហ៍ម្ដង15ដុល្លារទិញម្ដងថែមម្ដងណា15ដុល្លារបាន2ដបឯហ្នឹងតោះមានតែមួយថ្ងៃទេចៅនោះដាក់លេខចៅណាដាក់លេខមកកុលនឹងរូងយកកូនឆ្នាំណាល្អលោកតាយកឆ្នាំថោះចៅលោកតាមួយមេចោឆ្នាំហ្នឹងមិនដែរមួយមេចោរៀងពិបាកលុយបន្តិចចៅលោកតាខ្ញុំមួយមេរោគអត់បានសោះឆុងចៅណាមេលីមេទិញសដៃពាក់ចៅណារកអីអត់បានសោះទិញកថាស្នេហ៍ពាក់ចៅណាកថាស្នេហ៍យើងឥឡូវដាក់ភ្លោះញីឈ្មោះហ្មងចៅណាប្រុសក៏ពាក់បានស្រីក៏ពាក់បានចៅសម្លាញ់ណាប្រុសពាក់ស្រាមស្រីពាក់ឆ្វេងចៅណាមួយម៉ែណាមួយម៉ែលោកតាអូឆុងទាំងពីររកអត់បានចៅរោង45លោកតាលោបង្គួរចៅណាលោកតាបាទជំរាបសួរចៅតាជំរាបសួរ comment ទាំងអស់គ្នា78 79សេពីគោម្ដងខ្លួនឯងហើយ share ម្នាក់ពីរពីរដងអញ្ចឹងណាកុលកើតខ្សែគុតជូតសងលុយអស់ខែណាបានតិចតួចចឹងណាឲ្យអស់ហ្មងអត់តន់អស់ទេចៅតាបាទហេងហេងចឹងណាសុំយល់យល់សពឃើញប្តីមានស្រីខឹងច្រើនដងណាស់លោកតាមានន័យយ៉ាងម៉េចអារម្មណ៍យើងហ្នឹងណាជួនកាលយើងស្រឡាញ់ប្តីខ្លាំងពេកអារម្មណ៍ណាចឹងណាអារម្មណ៍អឺទឹកអប់បដបកតុយ40 48ណាគេចៅចៅកុលប្តីមួយម៉ែមិនដែរលោកតាល្អចៅឆ្នាំពីរហ្នឹងលោកតាកុលនឹងរោងឆុងអត់អត់ឆុងទេចៅកុលឲ្យរោងហ៎ឆុងមួយឆ្នាំហ្នឹងប៉ុន្តែអត់ឆុងគ្នាទេនៅមួយគ្នាអត់ឆុងគ្នាអញ្ចឹងណាចុះលោកតាបញ្ជាក់ចៅបន្តិចណាសម្រាប់ទឹកអប់ស្នេហ៍របស់យើងគឺមួយដប15ដុល្លារទេចៅទិញមួយដបថែមមួយដបជូនអញ្ចឹងមានន័យថា15ដុល្លារចៅបាន2ដបដល់ពេលកំពុងកថាស្នេហ៍នេះ135លក់តែ25ទេចៅទិញខ្សែដៃកានេះតែថែមខ្សែកហុងស៊ុយឲ្យចៅមួយចាណាបាទដាក់លេខទូរស័ព្ទទីតាំងមកចាណាលេខទូរស័ព្ទទីតាំងយកទឹកអប់ដាក់យកទឹកអប់យកខ្សែដៃដាក់យកខ្សែដៃលោកតាថននឹងថនជាគូព្រេងនឹងគ្នាដែរឬទេបាទបើនិយាយពីឆ្នាំអត់រើគ្នាទេចៅតាតែសំខាន់តែថ្ងៃកើតរបស់យើងនេះជាគូអត់លោកតាសុបិនឃើញព្រលឹងឪពុកម្ដាយខ្ញុំយកលុយមកឲ្យមានលៀបធំចាណាសួស្ដីលោកតាចោនឹងឆ្លូវល្អបងគួរចាណាសួស្ដីលោកតាសួស្ដីទៅបើជំរាបសួរបើបើលេខទូរស័ព្ទសាខាខាងប្រទេសបារាំងមួយមកមែនតាកុល11មានលៀបជ័យទេលោកតាមានតិចតួចចាណាលោកតាចោនឹងកុលចោនឹងកុលល្អបងគួរលោកតាប្តីចៅចោប្រពន្ធកុលខែណាល្អវិញខែហ្នឹងចៅខែហ្នឹងណាមួយមេរកាល្អម៉ែតាកុលខែ11មានលៀបជ័យទេងាប់ឡើងម៉ែតាពីកាណែអត់អានខមមិនចៅអត់ទេអត់មានម៉ែតាមកពីណាទេតាតាបានហើយលោកម្ចាស់ហើយលោកតាទិញខ្សែដៃមួយ OK ចៅតាដាក់លេខទូរស័ព្ទមេងលីមេងលេងមេងមេងលីមេងលេខទូរស័ព្ទចាណារោងប្រពន្ធរកាលក់ផ្ទះ45000ដាច់អត់តាលក់ដាច់ចៅផ្ទះនៅណាកុំហៅតាម៉ែតាហៅតែលោកតាបានហើយលោកម្ចាស់តែហៅដល់ម៉ែតាណាទៀតហើយលោកអូយលោកលោកតាសុំមើលប្តីខ្ញុំផងប្តីខ្ញុំឆ្លើយខ្ញុំថោះល្អទាំងពីរចឹងណាគ្រាន់តែខែនេះរលុយអត់បានចៅអាសាធ្វើបុណ្យមួយប្រាក់ហួរទៅចៅរលុយបានមកវិញណា លោកតាសុបិនឃើញពោះនៅការពារហឹបកណ្ណប់អណ្ដូងទឹកអាហ្នឹងត្រូវឲ្យបល័យចៅតាហ្នឹងហើយហ្នឹងហើយចៅហ្នឹងកណ្ណប់ពិតប្រកបហើយបាទប៉ុន្តែតើតើយើងធ្វើបុណ្យបានជាសត្វទាំងអស់ហ្នឹងគេបើកផ្លូវឲ្យយើងទៅយកបានណាលោកតាចៅយកទាំងអស់ម្ដងបានអរគុណ CTN អរគុណច្រើនចៅជម្រាបសួរលោកតាមនិតមរិនជម្រាបសួរចៅរោមមួយម៉ែល្អបងគួរបាទអញ្ចឹងសម្រាប់ចៅចៅទាំងអស់ថ្ងៃនេះដែលទិញទាំងអស់ស្នេហ៍ទិញទាំងអស់ស្នេហ៍ម្ដងថែមម្ដង15ដុល្លារបាន2ដបចៅចៅទិញខ្សែដៃកថាស្នេហ៍តម្លៃ35លក់តែ25ទេទិញខ្សែដៃថ្ងៃនេះតាថែមខ្សែកអនុស្សាវរីយ៍ឲ្យចៅមួយបាទអញ្ចឹងរបស់ដែលតាថែមចៅយកទៅបើអត់ពាក់ខ្លួនឯងទេយកដាក់នៅក្នុងឡានមានម៉ូតូយកធ្វើបតោងសោម៉ូតូមានសោឡានធ្វើបតោងសោឡានធ្វើបតោងសោផ្ទះតានឹងថែមឲ្យចៅណាចៅណាបាទ ជម្រាបសួរលោកតាថោះប្រពន្ធមួយម៉ែយកកូនឆ្នាំណាល្អយកថោះមួយទៀតចឹងណាជម្រាបសួរលោកតាកុល28ឆុងតិចលោកតាកូនសុបិនឃើញម៉ាក់ប៉ាមកដេកអោបមិនដែរលោកតាអញ្ចឹងចៅមានលៀបរោមមួយម៉ែល្អបងគួររោមមួយម៉ែគួរចៅអរគុណធំធំចៅសម្លាញ់ណាអរគុណធំធំជួយ share ផងឡាយដាច់រហូតលោកតាហ្នឹងហើយចៅចៅចេះខំមកពេកអូនលោកតាសុបិនឃើញម៉ាក់ប៉ាមកដេកអោបរិស័យឡើងប្រពន្ធឆ្លូវប្តីថោះយ៉ាងម៉េចដែរលោកតាល្អបងគួរលោកតាខ្ញុំកើតថ្ងៃទី19ខែ9 89ម្សាញ់35យ៉ាងណាដែរឆ្នាំម្សាញ់ស្បែករកាឆ្អឹងហនុមានធ្វើការឆ្ងាយទៅរលុយបានអញ្ចឹងណាធ្វើការឆ្ងាយទៅរលុយបានចៅសម្លាញ់តាតោះអញ្ចឹងចៅចៅអានេះដែលយកខ្សែដៃកថាស្នេហ៍អញ្ចឹងណា1.25ដុល្លារទេថែមខ្សែកហុងស៊ុយឲ្យចៅមួយចៅសម្លាញ់ណាបញ្ជាក់ចៅបន្តិចរបស់ដែលតាឲ្យសិតតែរបស់ស័ក្តិសិទ្ធទាំងអស់អត់មានឲ្យរបស់អត់ល្អទៅចៅទេណាសំខាន់ចៅពាក់មិនពាក់ទុកក្នុងកាបូបដាក់តាមខ្លួនយកហុងស៊ុយយកងហេងជួនកាលតាថែមឃ្លោកនាំលៀបឲ្យចៅជួនកាលថែមសកពីស៊ីវជួនចៅជួនកាលថែមអាខ្សែកឆ្នាំឲ្យចៅអញ្ចឹងបានអីយកនឹងអញ្ចឹងណាបាទថ្ងៃនេះប្រម៉ូសិនឲ្យអស់ពីស្តុកលោកតាចៅសុបិនឃើញនាគព្រោះទឹកអញ្ចឹងណាសុបិនឃើញនាគព្រោះទឹករាសីឡើងមមីមម៉ែល្អបងគួរចៅលោកតាវកនឹងមមីល្អបងគួរដូចគ្នារោង35ហត់ណាស់ឆុងចៅតាទិញខ្សែដៃពាក់មួយចៅណាឆ្លូវនឹងមកមកមើមកមើឆ្នៅនឹងមកមើមិនចៅចៅសេសុកម៉ែគ្រូពូតាបាក់មើថោះនឹងមមីល្អលោកតាអូនគេចង់ហូបបាយដំណើបអូទិញពូនឲ្យគេចៅសុបិនឃើញលោកតាត្រូវឲ្យចិត្តបានជួបគ្នាសេពៅសេពៅហ្នឹងចាំជួបគ្នាណាសេពៅជាទីស្នេហារបស់តាតាផ្ញើលុយឲ្យចៅទិញឡានអវ៉ែនមួយទុកជិះយើងទៅដល់ស្រុកប្រាំងជិះឡានខ្លួនយើងចៅជិះឡានយើងចែងចាំទៅទទួលតាណាម្ដងនេះគឺនាំបតុមពោរតនៈនាំអីទៅលេងអាកន្លែងនោះវាចង់ជាអាទូកអីយើងជិះឲ្យមុន លោកតាជួយមើលខ្ញុំផងលោកតាប្តីវកប្រពន្ធខាចង់រកស៊ីចាប់ផ្ដើមពេលណាដែរលោកតាវកនឹងខាដាច់ឆ្នាំចាំរចៅអើយឆ្នាំនេះក៏ម៉ែរលោកតាចៅទិញកញ្ចប់55កាលបានមើលចៅឆាតមកពេកចៅណាឆាតមកពេកព្រោះឯតាមានអ្នកគេ hack account ចៅសម្លាញ់ណាបាទមានអ្នកតាក់ទងមកឈរបោកចៅសម្លាញ់គាត់អត់បានទិញកញ្ចប់55ទេគាត់ឈរបោកថាគាត់បានទិញរួចតាមមកពីបារាំងភ្លាមតាមមើលឡើងចង់ជ្រូកគ្រាប់ភ្នែកកាពិតអត់បានទិញសោះប្រហែលគ្នាហ្នឹងតាអញ្ចឹងមិនថាតាសុំឲ្យចៅឆាបចូលពេកដើម្បីឲ្យ admin គាត់ស្រង់ឈ្មោះចៅម្ដងទៀតអ្នកដែលមិនទាន់បានមើលចៅដាច់ការងារហើយលោកតាថ្ងៃណាមានធ្វើវិញចៅឆ្នាំអីចៅជូតល្អចៅណាជូតល្អចេះនិយាយលេងកំប្លែងសើចមួយចៅណាចៅចៅជាទីស្រឡាញ់អ្នកគ្នាសម្រាប់អ្នកដែលនៅប្រទេសបារាំងចង់ជួបលោកតាតាក់ទងទៅស្រីពៅណាខែមួយតែទៅវិញហើយតែទៅម្ដងនេះប្រហែលបានមួយខែចាណាអញ្ចឹងសម្រាប់ចៅចៅចង់ជួបលោកតាតាក់ទងទៅស្រីពៅដើម្បីសុំលេខចូលជួបចាណាចៅអើយសុំលេខទូរស័ព្ទសុំទូរស័ព្ទមួយមើលខមមិនបន្ទុំគេខមមិនអត់ឲ្យតែអូនទៅទេឃើញតែច្រមុះ បើបើកប៉ាហោះទៀតណាចា បើកប៉ាហោះ មកញុកបាត់ហើយឡើយ អូតបើកប៉ាហោះអញ្ចឹងទៅមិនទៅ ទៅប្រាំងទៀតទៅបើទៅ មិញចៅបានស៊ីហើយ សេហើយតាខ្ញុំលួចបើកសៀមក្លែងទៅ នឹកលោកតាណាស់តានឹកចៅដូចគ្នាចៅសម្លាញ់សេពៅសេពៅចាំតារួចដៃតាតាក់ទងទៅចៅមានការងារពិសេសចៅសម្លាញ់ណាសេពៅលោកតាប្តីប្រពន្ធរកាយ៉ាងម៉េចដែរលោកតារការកាលួចល្អចៅណារោង47ល្អចៅអរគុណច្រើនលោកតាអរគុណច្រើនចៅតាខ្ញុំមមីរាសីឡើងអត់តាមមីអត់តាន់ឡើងទេចៅទិញខ្សែដៃពាក់មមី44រោង47លក់ដីអត់ដាច់ទេលក់ដីអត់ដាច់ចៅតាចៅចង់លក់ដីដាច់ទិញយន់ពិសេសលោកតាឈុតសែកស្អាតទិញតាបានចៅកន្លែងតាទិញចូលវិញណាអានេះគឺប្រាក់អ៊ីតាលីណាចៅណាគេធ្វើមកស្រាស្ងើកចៅអើយអត់មានធ្ងន់ទេហើយដល់ពេលគេដាំណាដាំដបងនេះចៅដបងធម្មជាតិរតនគិរីយើងណាហើយជាងដាំពេជ្រធ្វើចៅមើលម៉ូតគេចេញមកភ្លឹងហ្មងចៅ ពាក់មួយដងមួយហ្មងចៅណាថ្លៃធ្នូស៊ីវិល័យចៅសម្លាញ់ចៅទិញពាក់ចៅតែ3800ចៅពាក់មកអស់ចិត្តយកមកវិញខាតឈ្នួលតែ300ដុល្លារតែទិញចូលវិញចៅលោកតាប្តីថោប្រពន្ធម៉ែជួយមើលចៅផងថោម៉ែល្អតែចៅលោកតាចង់មានគ្រោះអត់អត់ទេចៅលោកតាជម្រាបសួរចៅមកដល់ស្រុកខ្មែរហើយចង់ទៅលេងលោកតាអឺមកស្អែកមកដេនីដេនីស្អែកតនេមកលេងតាចៅសម្លាញ់ដេនីស្អែកជួបគ្នាចៅមមីចង់ទៅកូរ៉េបានអត់តាដាក់ពីអ្វីឲ្យបានចៅតាលោកតារោងនឹងខាលរោងនឹងខាលឆុងពាក្យសម្ដីគ្នាតិចក្នុងខែនឹងតមកតមកប្តីប្រពន្ធកុំឆ្លោះគ្នាអាសាថើបគ្នាទៅរិស័យឡើងប្តីប្រពន្ធឆ្លោះគ្នារស់ស៊ីអត់ឡើងទេហើយប្តីកុំទ្រលាប់អាក្រក់និយាយដើមប្រពន្ធហើយប្រពន្ធខឹងប្តីកុំនិយាយដើមប្តីហ្នឹងយើងប្តីប្រពន្ធតែនិយាយដើមគ្នាសូយរស់ស៊ីអត់ឡើងទេតែផ្ដាំឲ្យហើយកុំនិយាយដើមគ្នាណាប្តីប្រពន្ធណាឆ្លោះគ្នានិយាយគ្នាត្រឹមត្រូវលោកតាចៅចង់បានសដៃកាត់ឆុងហេងសុភ័ណ្ឌអរគុណច្រើនចៅតាកតុយ30 56ទួយ អេដមីនទូជួយមើលចៅកតុយ56 ឃើញថា ជម្រាបសួរតានឹកលោកតាណាចៃឡៃបាទចៃតាអរគុណលោកតាជូតនឹងជូតជូតនឹងជូតល្អចៃសម្លាញ់ជូតនឹងជូតអត់មានឆុងទេចាណាចាលោកតាជាទីគោរពស្រឡាញ់ស្រស់ស្អាតណាស់អរគុណច្រើនសិពៅអរគុណ ឆ្នាំមមីរិស័យល្អទេចាឆ្នាំមមីរិស័យល្អចាអើយព្រោះណាស់លោកតាផ្ទះចៃលក់មិនទាន់ដាច់ទេចែមកឲ្យធូកសែនម្ដងចែលោកតាខ្សែដៃយកឲ្យប្តីពាក់ត្រូវគេត្រូវចែតាខ្សែដៃតាបញ្ចេញបញ្ចូលបានសរុបចែយកទាំងអស់ពី10លោកតាសុភារងតម្លាក់លេខចែសុភារង គាត់យកហើយ ខ្ញុំយកមួយស្រែអញ្ចឹងលោកតានៅតកែវអូខ្ញុំយកមួយស្រែមួយខ្សែហ៎ ខ្សែ អូយកមួយខ្សែឬយកមួយស្រែតាចៅឃើញហើយចៅតាសុំមើលខ្សែដៃនេះខ្សែដៃណាប់ចិត្តនេះខ្សែដៃតានេះគាត់នេះបាទមានទូចមានធំអញ្ចឹងណានេះតាពាក់ឲ្យមើល អត់ទៅរៀនស្គាល់ ខ្សែដៃកថាស្នេហ៍109គុណទុំលើស្មាសង្ហាលើសាច់កលាច់លើឆ្អឹងពាក់ឲ្យកាលណាសារការរេវរេវទុំមកលើស្មាសង្ហាលើសាច់ញញឹមដាក់គេភ្ញៀវចូល8ទិសពាក់ខ្សែដៃកថាស្នេហ៍អត់ឲ្យជេរណាតាជេរឆុងពាក់ឲ្យនិយាយព្រោះភាសាញញឹមរាក់តាក់ទៅកាន់អតិថិជនគ្រាន់តែបើកទ្វារផ្ទះភ្លាមភ្ញៀវបុកចូលមកទិញអវ៉ាន់មកដោយសូម្បីតែកង់3នៅភ្នំពេញផ្អើលមកទិញគ្រប់គ្នាចែកតាគាត់ថាអូយទិញខ្សែដៃលោកតា ពាក់ទៅលេងពួយមានភ្ញៀវ booking ហៅ app រហូតហើយទៅណាក៏គេអត់បន្លំដែរមែនតើណាចៃតាខ្សែដៃនេះខ្សែដៃឆ្លងកាត់លោកគ្រូធំមកពីភូមិមានណាថ្ងៃនេះតាលក់ promotion ពិសេសណាលក់តែ1.25ទេទិញខ្សែដៃថែមសាកថ្ងៃនេះលក់ឲ្យអស់ពី stock ចាណាអញ្ចឹងចៃណាតម្លាក់លេខមានតែមួយថ្ងៃហ្នឹងឯងស្អែកតម្លាក់អត់បានទេតម្លាក់ថ្ងៃហ្នឹងបានបានបានអវ៉ាន់ណាបាទតម្លាក់ថ្ងៃហ្នឹងបានបានអវ៉ាន់ចៃសម្លាញ់ណាចឹងចៃចៃដែលយកខ្សែដៃកថាស្នេហ៍35លក់តែ25ទេ ពាក់ស្រីពាក់ឆ្វេងប្រុសពាក់ស្ដាំទិញខ្សែដៃថ្ងៃនេះថែមសាកហុងស៊ុយឲ្យនិយាយចឹងហ្មងចឹងណាតោះតម្លាក់លេខមកចៃតម្លាក់លេខមកអេដមីនជួយមើលទីទួយជួយមើលលះដៃលះភ្នែកកូនបងលះដៃលះភ្នែកចឹងណាតម្លាក់លេខទូរស័ព្ទទីតាំងអ្នកយកខ្សែដៃខ្សែដៃពាក់កាត់ឆុងពាក់ស្រូបលៀបលើរិស័យពាក់ឲ្យគេលក់ដីបានពាក់ឲ្យអ្នកមិនទាន់មានគូដល់គូពាក់ឲ្យប្តីស្រឡាញ់លើសដែរយកលុយមកឲ្យពេញពេញកាបូប តែពាក់គុំក្តៅកាហាយណាពាក់ឲ្យនិយាយព្រោះភាសាលុយចូល8ទិសចឹងណាពាក់ឲ្យដេញគុំទីនបានមែនតើណានេះអេដមីនតែមិនទាន់បានពាក់គ្រាន់ថារត់ទិញភ្លាមអាហ្នឹងដេញគុំទីនបានពីរក្បាលបាទលោកតា I want to buy a house okay ចៃទិញផ្ទះណាណាចៃតាទិញផ្ទះណាទិញផ្ទះតាឬក៏ទិញផ្ទះនៅណាប្រាប់តាផងលោកតា ឆ្នាំស្វាគេជពាក់គេសងអត់អូយឆ្នាំស្វាមានញ៉ាំមកទេហ៎បងសួរកាវ៉ាមេកស៊ីចៅតាមមី21ដល់គូពេលណាលោកតាឆ្នាំហ្នឹងឯងចៅលោកតារោងមមីរោងមមីល្អបងគួរខាលនឹងចូលលោកដីដាច់ខណាទិញកថាមួយឯងចៅលោកតាកុលខណាល្អវិញនេះទិញខ្សែដៃពាក់ចៅខ្សែដៃកថាស្នេហ៍ល្បីប្រចាំអាស្រមតាដបងដៃកថាខ្មែរ109គុណទុំលើស្មាសង្ខាលើសាច់កលាច់លើឆ្អឹង135លក់តែ25ឯង ហើយលក់តែ10នាក់ទៀតទេព្រោះអស់លវ៉ាន់ថែមហើយអញ្ចឹងសុំតែ10លេខទៀតបានហើយបិទឡាយអញ្ចឹងណាអញ្ចឹងចែកចែងណាដែលយកខ្សែដៃស្នេហ៍25ដុល្លារលេខទូរស័ព្ទទីតាំងតាថែមសាកឲ្យមួយខ្សែអញ្ចឹងណាហើយចែងណាដែលយកទឹកអប់ស្នេហ៍លេខ A កូដ06ទឹកអប់ស្នេហ៍ទិញម្ដងថែមម្ដងអស់តែ15ដុល្លារឯងចែកតាតោះលោកតាផ្ទះចៃលក់មិនដាច់ទេចៅមកឲ្យធូបម្ដងមកចៅលោកតាប្តីវោប្រពន្ធខាលយកកូនឆ្នាំក្រោយល្អអត់យកឆ្នាំរោងចៅមមី21ដល់គូពេលណាលោកតាមមី22ឯតាមមី21មមី22មមីអត់ទាន់ដល់គូទេចៅតាលោកតាឆ្នាំឆ្លូវមមីនឹងមមីឆុងពាក្យសម្ដីបន្តិចចៅ I live in New Zealand លោកតាអូ train សុភាចៅនៅ New Zealand ហ៎សុខសប្បាយចៅ លោកតាប្តីវកប្រពន្ធខាលយកកូនឆ្នាំក្រោយល្អយកឆ្នាំរោងចៅខ្ញុំឆ្នាំមមីពាក់បានដែរលោកតាខ្ញុំរត់តាក់ស៊ីពាក់បានចៅសម្លាញ់ពាក់ដៃស្ដាំមនុស្សប្រុសស្រីពាក់ឆ្វេងពាក់តាមតាបើមិនមានភ្ញៀវតាក់តងចៅទិញអវ៉ាន់ដឹកអវ៉ាន់អូភ្ញៀវចូល8ទិសចៅកថាស្នេហ៍នៅលើហ្នឹងហ្មងណាចឹងណារកពេលណាវកពេលណាដល់គូលោកតាដាច់ឆ្នាំបានល្អចឹងណាចន្ទ្រាពិភពអនឡាញលោកតាឆ្លូវនឹងមួយម៉ែយកកូនឆ្នាំខាលបានអត់ហួសបាត់ហើយចៅកូនលើកក្រោយមានចូលថោះ រោង34រោង34ពេលណាដល់គូពិតដាច់ឆ្នាំចៅចូលឆ្នាំចិនហើយវកប្រពន្ធជូតលោកតាមិនដែរវកជូតល្អលោកតាជូតនឹងថោះឆ្នាំ22នេះឆុងអត់អត់ឆុងទេលោកតាស្អែកចៅចង់ទៅជួបលោកតាបានទេអត់បានទេចៅតាលោកតាប្តីរោងប្រពន្ធរកាខែ10មិនដែរល្អចៅណាលោកតាមួយសាញ់34ច29មិនបានមួយរយៈនេះពិបាកម្លេះឆុងណាចៅណាទៅប្រឡែងត្រីមកគូចាក់មកគូចៅតា អឺលោកតាចៅថោះគួរប្រើអ្វីដែរប្រើខ្សែដៃចៅប្រើខ្សែដៃថែមសាច់កចៅណាអឺលោកតាខែណាគេសងលុយចៅតូនេះសរាចៅសម្លាញ់ចៅស្រួលលេខរបស់ចៅមានលៀបនៅដើមខែ11 I am good លោកតា thank you so អរគុណច្រើនចៅសម្លាញ់លោកតាប្តីប្រពន្ធមមីឆ្លើយល្អអត់ល្អតែចៅតាខា37ការដល់គូដល់ឆ្នាំនឹងហើយចៅរកា42ពេលណាមានលុយច្រើនលោកតាខែ12ចាណាខែ12លុយចូល8ទិសលោកតាយកខ្សែដៃកាត់ឆុងហងស៊ុយមួយកបូលអរគុណច្រើនចៅឃើញទេចៅអរគុណចៅអរគុណយកខ្សែដៃមួយថោះលោកតាស្ទឹងជ័យតម្លាក់លេខម៉ាក់សៀវប៉ាវលោកតាទឹកអប់ស្នៃមួយថែមួយក្រុងវាវែងខេត្តពោធិ៍សាត់បានអរគុណអរគុណចៅអរគុណថោះរោងយកកូនឆ្នាំអីតាថោះរោងយកកូនឆ្នាំវកលោកតាឆ្លើយរកាមិនដែរឆ្លើយរកាល្អចៅលោកតាជូតឆ្លើយល្អអត់ពាក់បានអត់ពាក់បានតម្លាក់លេខទូរស័ព្ទចៅ អឺលោកតាខ្ញុំឆ្លើយលក់ដាក់លក់ដាក់អត់ជាប់បុរីឈូកក្បាលហឹមលក់ដាក់អត់ជាប់មិនចឹងអឺឆ្លើយលក់ដាក់អត់ជាប់បុរីឈូកក្បាលហឹមខ្សែគុតហុកគុតចៃតាអើយតាអានអត់ដាច់សោះចៃចិន្តាវោកអើយចៃ miss you so much លោកតាអូអរគុណច្រើនចៃតា I love you អឺ Limbury អរគុណច្រើនចៃលោកតាវោកនឹងរកាពេលណាធូរវិញ ជួយលេខចៃល្អខែ11ចោខែនេះរស់ស៊ីមិនសូវបានសោះចោឆុងណាលោកតាមួយម៉ែដាក់ការងារថ្ងៃណាបានវិញដាក់ថ្ងៃអាទិត្យក៏បានថ្ងៃច័ន្ទក៏បានជម្រាបសួរលោកតាមួយសាញ់មិនដែរមួយសាញ់ល្អបងគួរលោកតាវោកមមីល្អអត់ល្អឆ្លើយនឹងឆ្លើយល្អចឹងណាឆ្លើយមួយម៉ែឆុងគ្នាអត់តាឆុងរោងឆ្លើយរស់នៅមួយគ្នាកាត់អត់តារស់នៅបានតែតពីសម្ដីបន្តិចលោកតាខ្ញុំគីងសុបិនឃើញព្រាយស្រឡាញ់ប្តីខ្ញុំយ៉ាងមិនដែរអត់ល្អចៃយ៉ាងគេធ្វើស្នេហ៍មមីចោរៀបការឆ្នាំក្រោយល្អអត់ល្អចៃលោកតាចៃយកមួយឲ្យកូនប្រុសយកខ្សែដៃកូនប្រុសណាលោកតាអរគុណច្រើនចៃដាក់លេខទូរស័ព្ទចៃដាក់លេខទូរស័ព្ទបានបានចៃណាមមីរកាល្អលោកតារកាមមេយកកូនឆ្នាំថោបានអត់បានរកាមមេល្អអត់តាល្អចៅលោកតាខ្ញុំគេងសុបិនឃើញព្រាយស្រឡាញ់ប្តីខ្ញុំយ៉ាត់គេធ្វើស្នេហ៍ប្តីចៅលោកតាមកសាញ់ចោបានជាវមិនបានរកអីលំបាកម្លេះសុំបើឆុងទិញខ្សែដៃពាក់ម៉ាក់សៀវប៉ាដាក់លេខអីទៅទួយកូនលោកតាវរកាទៅធូវិញលោកតាខែ12ចៅលោកតារកាប្រពន្ធកុលរកស៊ីមិនដែរលោកតាជាទីស្រឡាញ់រកស៊ីបានតែគ្រាន់តែរមមិនសូវបានខែនេះចឹងណាខែក្រោយបានល្អមួយសាញ់46មួយមេ44ល្អលោកតាថោះ35ដាក់ការងារបានធ្វើវិញទេបានអាទិត្យក្រោយជូតនឹងថោះល្អអត់តាល្អមួយមេកុលល្អបងគួរ លោកតាផ្ទះចៃលក់មិនតាន់ដាច់ទេមកឲ្យធូកចៃតាយកខ្សែដៃមួយលោកតាកតុយ7 8 9អរគុណច្រើនចៃតាអរគុណធំធំតោះបាន6នាក់នៅ4លេខទៀតបិទ line ចឹងណាខា37ដល់គូពេលណាលោកតាខែ3ប្អូនចៅរកា29គាត់ឈឺឆ្នាំហ្នឹងមើលជាអត់តាគាត់ឈឺអីគេចៅឈឺនោះវាមាន2 3យ៉ាងជួនកាលយើងដើរជន់ពេគេណាចឹងណាអាដើរជន់ពេគេណាខ្ញុំតែងតែនិយាយប្រាប់ក្មួយក្មួយចៅចៅពធចៅចៅទីស្រឡាញ់ខ្ញុំចូលសាច់រឿងនឹងតិចណាគុំទម្លាប់ឃើញពេគេដាក់លើចានស្នោក្តីលើថាសក្តីលើស្លឹកចេកក្តីនឹងយកជើងទៅទាត់ធាក់ហក់កឡងឬនូមដាក់នឹងអត់ល្អទេចឹងណាព្រោះគេសែនឲ្យព្រាយពពួកព្រាយបងបត់ហ្នឹងវានៅតាមផ្លូវហ្នឹងវាមិនអាចបញ្ចូលក្នុងផ្ទះបានទេអញ្ចឹងគេកាច់ពេសែនហ្នឹងដើម្បីទី1បដិញគ្រោះការចេញទី2គេមិនទម្លាប់ឲ្យខ្មោចក្រៅចូលក្នុងខ្មោចក្នុងចេញទៅក្រៅអញ្ចឹងបានគេមិនអាចមិនសែននៅលើតុបានដោយថាតែពពួកនោះឋានៈតូចទៀតមិនអាចឈោងចាប់របស់នៅទីខ្ពស់បានទេទើបគេកាច់កតងជាស្លឹកចេកឬក៏កាច់ដាក់ថាសឬក៏ក្រាលស្លឹកចេកនៅលើថាសលើអីហ្នឹងពេលណាយើងឃើញទៅយើងដើរហួសទៅព្រោះបើចៃដន្យយើងឃើញអញ្ចឹងហើយឬក៏យើងដើរប៉ះដោយអចេតនាអីលើកដៃកម្មាទោសគេទៅណាសុំកម្មាទោសទេទៅកុំឲ្យគេតោងទៀមយើងទៅដល់ផ្ទះបាទហើយទៅដល់ផ្ទះហ្នឹងក៏វាអង្គអំបិលបន្តិចទៅ1 2 3ជាជាសះអញ្ចឹងទៅណាក្មួយមួយខ្លះខ្ញុំនិយាយអត់ចេះស្ដាប់ទេ ទម្លាប់ឃើញពេគេដាក់សែនដាក់អីហ្នឹងសិតតែស្ដីឲ្យគេខ្លួនឯងមិនជឿជារឿងរបស់ខ្លួនឯងអាម៉េចគេហៅថាអបិយជំនឿសាសនានៅអបិយជំនឿគេចែកគ្នាដាច់ណាចែកតាសាសនាព្រះអង្គគ្រូព្រះអង្គលោកណែនាំយើងរួចហើយប៉ុន្តែអបិយជំនឿចែកឃើញឯងដូចចែកទៅសែនភ្នោខ្លះទៀតទៅសែនចេតិយយើងមានឃើញគាត់ពួកគាត់ឡើងមកហូបណាប៉ុន្តែយើងមានជំនឿថាសែនទៅទៅដល់គាត់អញ្ចឹងការនិយាយពីការសែនព្រេនយើងនិយាយអំពីអបិយជំនឿចឹងសាសនានៅអបិយជំនឿចែកគ្នាដាច់ចឹងណាកុំរួននៅក្នុងការប្រមាថដូចខ្លះចឹងមិនយល់ទៅមកប្រមាថតែស្គាល់តាមគ្នាខ្ញុំអត់យល់ណែពេលខ្លះខ្ញុំសង្វេគខ្ញុំនិយាយត្រង់ខ្ញុំសង្វេគមនុស្សដែលមិនដឹងហើយតាំងខ្លួនចេះខ្ញុំនិយាយត្រង់បើខ្ញុំមួយថ្ងៃនេះខ្ញុំអាណិតក្មេងៗណាពីព្រោះយើងបើនិយាយពីកាលវិញណាគឺគេហៅថាដល់ការឃើញហេងបាទហើយពុកម៉ែបងប្អូនមិនបាច់ខ្ញុំនិយាយច្រើនទេបងប្អូនមើលតែ new feed ពុកម៉ែបងប្អូនមើល new feed បាទពុកម៉ែបងប្អូនមើល new feed ដែលកើតមានរាល់ថ្ងៃណាតាមខ្នល់តាមអាកាសតាមទឹកបាទអាហ្នឹងរឿងដែលយើងដឹងចុះនៅរឿងដែលយើងមិនដឹងចុះហេតុអីបានពីឆ្នាំខ្លះណាមិនក៏អត់មានមិនក៏ឆ្នាំនឹងមានហើយកើតហេតុភេទអាក្រក់ក៏កើតមាននៅក្នុងឆ្នាំខាងដោយសារតែពីដណ្ដប់ឆ្នាំវាមានម្ដងខ្លាសវាមកវាបុក5ជ្រុងណោះចឹងមកខ្ញុំឲ្យបងប្អូននឹងពាក់ខ្សែដៃកាត់ឆុងទៅបងប្អូនជឿក៏ពាក់ចង់បានសុខសប្បាយបងប្អូនទេបើបងប្អូនមិនជឿហូលចោលទៅកុំប្រមាថព្រោះសាសនានៅអបិយជំនឿចែកគ្នាដាច់ណាបងប្អូនណាចែកគ្នាដាច់ការដែលយើងមិនជឿយើងកុំប្រមាថណាអបិយជំនឿដូចខ្ញុំចឹងឃើញបងប្អូនឃើញអ្នកខ្លះគេសែនជំនាញផ្ទះមហាចក្រានមរិញងវាមានឃើញមរិញងវាមកញ៉ាំហ៎អត់ទេតែគេមានជំនឿថាការសែនគេឲ្យគេលក់ដាច់សែនឲ្យជំនាញផ្ទះគេជួយគេរកស៊ីមានបានកងម៉ាគេជួយគេថៅកងគេជួយគេអីចឹងទៅចឹងអបិយជំនឿនិងសាសនាវាដាច់ពីគ្នាហើយខ្ញុំឃើញខ្មែរមួយចំនួនណាតែស្គាល់តាមគ្នាអត់ស្ដាប់វីដេអូអត់ស្ដាប់ឃ្លីបគេអត់តាមដានអតីតកាលគេតែចូលមកជេរហ្មងបាទកាន់តែបង្ហាញឲ្យគេមើលឃើញពីភាពមិនចេះស្រឡាញ់គ្នាភាពមិនចេះមករួមរមារវាងខ្មែរនិងខ្មែរខ្ញុំនៅមានមាត់និយាយខ្ញុំនិយាយទៅពេលវេលាទៅមុខទៅខ្ញុំមហារវល់ណាស់ខ្ញុំរវល់មែនតែនណាខ្ញុំទៅធ្វើការក្រៅប្រទេសប្រមាណប្រទេសទៀតបងប្អូនចាំមើលទីទៀតខ្ញុំបង្ហោះឲ្យបងប្អូនមើលបងប្អូនខ្លះថាខ្ញុំទៅដើរលេងក៏ថាចុះវាអត់មានខុសទេណាព្រោះការងារខ្ញុំសិតតែការងារល្អទាំងអស់ខ្ញុំទៅណែនាំគេមកឲ្យស្គាល់ប្រទេសយើងសហការគ្នាខ្ញុំនឹងធ្វើមណ្ឌលចាស់ចរិយានៅស្រុកខ្មែរការងារខ្ញុំមានច្រើនណាស់ខ្ញុំអត់មានពេលនៅរៀបរាប់និយាយអីច្រើនទៀតទេសំខាន់អំពើល្អដែលខ្ញុំធ្វើដោយគ្មានការទៀមទានឹងចង់បានជាការសាបព្រោះរឿងល្អទៅកាន់ពុកម៉ែបងប្អូនឲ្យបងប្អូនដឹងតែប៉ុណ្្នឹងបាទហើយដូចខ្ញុំនេះខ្សែដៃនេះខ្ញុំប្រឹងលក់បងប្អូនណាខ្ញុំចិញ្ចឹមមនុស្សជាង100នាក់គាត់អ្នកក្រងខ្សែដៃណាមកភូមិខ្ញុំនិយាយចឹងហ្មងបាទនៅអ្នកកាន់ការងារផ្សេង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 ទៀតបញ្ញាយើងមានកំណត់យើងមានកំណើតយើងមានណាបងប្អូនណាបាទហើយអ្វីដែលខ្ញុំធ្វើខ្ញុំអត់ដែរលក់ឧត្តមគតិមនសិការខ្លួនឯងចង់បានលុយបងប្អូន10 20រៀលយកមកធ្វើអ្នកមានអត់ទេខ្សែដៃកថានេះក្រងហើយយកទៅឲ្យលោកគ្រូប្រសិទ្ធធីអត់ទាន់ដល់ដៃលោកគ្រូខ្ញុំអត់ទាន់យកមកដាក់ជាវឲ្យបងប្អូនប្រើទៀតហើយបងប្អូនតាមដានមើលខ្ញុំខ្ញុំចែកបាយរៀងរាល់អាទិត្យចែកបាយរៀងរាល់ថ្ងៃពហុចែកបាយរៀងរាល់ថ្ងៃច័ន្ទនិងចែកបាយរៀងរាល់ថ្ងៃសៅរ៍បាទខ្ញុំធ្វើបុណ្យណាស់ចែកចែកដែលគាត់ធ្វើការជាមួយខ្ញុំទាំងអស់គឺខ្ញុំសិតតែឲ្យកម្រៃទៅគាត់ណាអត់មានចពាក់វៈវិនគ្នាទេ4ដង4ដងខ្លះខ្ញុំបើកកន្លះឆ្នាំឲ្យក៏មានបើបងខ្ញុំបើកឲ្យមួយឆ្នាំមុនចែកកាហ្វេខ្ញុំចែករំលែកមនុស្សឲ្យមានការងារធ្វើឲ្យមានទួនាទីកាតព្វកិច្ចរបស់ខ្លួនហើយនឹងគោរពធ្វើការងារទាំងអស់គ្នាដូចខ្ញុំប្រឹងរាល់ថ្ងៃនេះមិនមែនដើម្បីតែកាពះខ្ញុំមួយមុខទេខ្ញុំជួយកូនចៅច្រើនណាស់ចែកចែកឆ្លោយឆ្លងពេក10 20នាក់ណាចែកចែកគ្រាន់តែកាន់ការធ្វើស្រែកដៃនេះ10 20នាក់បាទចែកចែកធ្វើផ្ទះឈើនៅផ្សេងបុគ្គលិកធ្វើសំណង់នៅផ្សឹងមនុស្សរាប់រយនាក់នៅក្នុងក្រុមហ៊ុនលីវ៉ាន់ស៊ូអញ្ចឹងអ្វីដែលខ្ញុំធ្វើនេះគឺខ្ញុំប្រឹងណាស់ណាបងប្អូនណាចុះមកបងប្អូនខ្លះដែរស្គាល់ខ្ញុំទេបងប្អូនខ្លះអត់យល់ពីខ្ញុំទេបងប្អូនកុំប្រមាថតែបងប្អូនយល់ប៉ុណ្ណាក៏ទទួលយកប៉ុណ្ណឹងចុះតាមកម្លាំងបុណ្យដែលបងប្អូនមានចុះតែបើបងប្អូនមិនយល់ហើយបងប្អូនតែស្គាល់ប្រមាថខ្ញុំបងប្អូនបានតបាបទេអានោះខ្ញុំគ្រាន់ប្រាប់ប៉ុណ្ណឹងបងប្អូនមើលណាអាគារមួយដែលតែមលុំម្សិលមួយថ្ងៃដែលខ្ញុំបង្ហាញបងប្អូនមើលណាអាគារហ្នឹងគឺនៅក្នុងប្រទេសឥណ្ឌាឥណ្ឌូនេស៊ីដែលមានអាយុកាលរាប់រយឆ្នាំបាទនៅក្នុងឆ្នាំខ្លះនេះអាគារនេះត្រូវបានផ្ទុះដោយអគ្គិភ័យលេបតបាក់អាលុំធ្លាក់មកខ្ញុំចូលមើលក្នុងเพจខ្ញុំខ្ញុំ share រួចហើយបាទហើយចុះហេតុអីបានឆ្នាំណាមិនកើតមកកើតឆ្នាំហ្នឹងអញ្ចឹងរឿងអាក្រក់ៗវាកើតមានឡើងដោយពាក្យដែលគេនិយាយថាទឹកចូលហើយនាចបងប្អូនត្រូវចាំណា កូវីដចប់ទៅមិនទាន់ស្ងប់ស្ងាត់ផងរឿងថ្មីថ្មីកើតឡើងមកច្រើនគ្រាន់អាកាសធាតុប្រែប្រួលផ្លាស់ប្ដូរប៉ុណ្ណឹងមនុស្សផ្ដាសាយក្អកបងប្អូនឃើញអត់បាទអញ្ចឹងបងប្អូនថែទាំសុខភាពញ៉ាំតែក្តៅអ៊ុនអ៊ុនឲ្យបានច្រើនកាប់បន្ថយការដើរលេងយប់ហើយបើដើរលេងកុំផឹកស្វឹងស្វឹងកុំបើកមកតែប៉ុណ្្នឹងបានហើយយើងកាលណាផ្លូវក្នុងវាចេញហើយផ្លូវក្រៅយើងអត់ការពារទៀតទៅទាំងបីទាំងត្រហើយអានឹងខ្ញុំផ្ដាំប៉ុណ្្នឹងជាពិសេសក្មួយៗយុវវ័យចូលចិត្តនោមដាក់លបងផ្ទះគេចូលចិត្តដើរកន្លងពែបើឃើញហើយកម្មាលទោសណាព្រោះផ្ដាំប៉ុណ្្នឹង កុំចេះនោមប្រទេសប៉ុណ្ណាអត់សុំគេបងបត់វានៅតាមជាងតាមព្រៃតាមដើមឈើហ្នឹងគឺវាគុំយើងវាអង្គុយលើកយើងអ្នកខ្លះមកផ្ទះជាប់កឈឺថ្កាត់អ្នកខ្លះស្រាវស្រាងល្ងាអានេះខ្ញុំអត់និយាយលេងទេបងប្អូនជឿក៏ជឿទៅវាក្មួយៗដែលនិយមទៅបុណ្យសពហើយអត់ដឹងតែឆ្នាំខ្លួនឯងឆុងមួយសពហ៎មកវិញលុបទឹកមុខតឹមស្លឹកកតឹមយើងហ្នឹងមួយក្រូចពោសាក់ក្រូចសោយយើងហ្នឹងហាន់ដាក់មកផ្តិលមកបាទ យកទឹកនឹងលុបមុខផ្ទះសក់ចឹងមកលុបមុខចេញទៅកុំឲ្យកម្រោលហ្នឹងវាតោងទៀមយើងអាហ្នឹងសម្រាប់ចៅចៅដែលគាត់អត់ដឹងជាពិសេសអាបុណ្យសពថ្ងៃដំបូងហ្នឹងគេមិនសូវឲ្យយើងទៅទេគួចក្មេងៗឥឡូវខ្ញុំឃើញបុកគ្នាប្រែរត់ទៅហើយទៅមើលហើយអត់ដឹងថាព្រលឹងដែលចេញមកហ្នឹងវាស្វែងរកអ្នកណាដែលដែលយីអ៊ុនដាក់ក៏វាចូលហ្មងតិចថាតានិយាយលេងឃើញគេគ្រោះថ្នាក់ចរាចរណ៍អីណាគុំចិត្តហ្វីសិកសាច់ទៅរត់ទេយើងមិនមែនអ្នកសារព័ត៌មានទេគុំទៅមើលឃើញគេឆ្លោះគ្នាអីគុំទៅអឺ ជួនកាលយើងរិស័យដាក់អាគេវាយគេណានោះមកត្រូវឯងណាដូចអាចៅមួយនោះអញ្ចឹងគាត់ប្តីប្រពន្ធគាត់ហ្នឹងគាត់ឆ្នាំឆុងឆ្នាំហ្នឹងគាត់ឆ្នាំដូចជារោងហ្នឹងឯងគេឆ្លោះគ្នាប្តីប្រពន្ធគេអាអឺតពីលើប្អូយអស់ចិត្តតែឈរនៅពីមុខដល់ពេលនោះទាញដល់ស្រាគប់មកមានត្រូវប្រពន្ធគេណាមកត្រូវប្តីនោះអាយ៉ាចិញ្ចើមមកដេអស់ប្រហែលភ្នែកថាខូចភ្នែកហ្នឹងភ្នែកហ្នឹងប្រហែលខូចហើយអាយ៉ាដោយសារអីវាឆុងព្រោះខ្ញុំប្រាប់ចៅហ្នឹងវាតតែចៅហ្នឹងស្ដាប់ដែរ ចៅខ្លះស្ដាប់អត់យល់ចូលតែតែស្គរពេលខ្លះខ្ញុំសង្វេគខ្មែរយើងអត់ចេះរួបរួមអត់ចេះស្រឡាញ់គ្នាហើយអ្នកខ្លះអត់ស្គាល់ខ្ញុំអត់យល់ពីខ្ញុំក្រែងដឹងហើយថាខ្ញុំជាស្នងរូបតាដបងដែកមិនមែនមិនដឹងទេប៉ុន្តែតែស្គរតាមគ្នាខ្ញុំចេះមើលបៀតាំងពីអាយុ11ឆ្នាំបើបងប្អូននៅអូស័យដឹងហើយស្គាល់ខ្ញុំអូស័យសាថ្មីសាកដាលសាចាស់ស្គាល់ហើយព្រោះខ្ញុំដាក់លុយរត់ចងការនៅនឹងខ្ញុំទៅផ្សារនឹងខ្ញុំកាន់បៀនឹងខ្ញុំទាយឲ្យទៅខ្ញុំស្នងតាដបងដែកពុកម៉ែបងប្អូនអញ្ចឹងផ្លូវខាងផ្លូវអីក៏ខ្ញុំដឹងទាំងអស់ហើយមិនមែនខ្ញុំកើតមកចេះឯងទេបងប្អូនគេកាន់យើងហើយតើយើងនឹងបរិសុទ្ធណាបានគេនៅមួយយើងណាបើយើងលោភលន់មនុស្សលោភភៈមនុស្សបរិសុទ្ធគេចេញទៅបាត់ហើយហើយដល់ពេលខ្ញុំដើរនេះដើរឲ្យត្រូវសម័យកាលដោយសារឥឡូវគេនិយមអីគេហុងស៊ុយបែបវិទ្យាសាស្ត្រខ្ញុំក៏ទៅទៅរៀនតៃវ៉ាន់ហ្នឹងហើយរឿងរៀនតៃវ៉ាន់ហ្នឹងខ្ញុំប្រាប់ពុកម៉ែបងប្អូនបន្តិចចំណាយថវិកាច្រើនណាស់មិនមែនបងប្អូនអង្គុយអង្គុយគេយកមករៀនទេបងប្អូនទៅទេអត់មានទេបងប្អូនហ្នឹងខ្ញុំនិយាយបញ្យល់កន្លែងហ្នឹងអញ្ចឹងអ្វីក៏ដោយយើងរស់នៅមានការគោរពកុំប្រមាថណាបងប្អូនណាអរគុណច្រើនតែនិយាយប៉ុណ្្នឹងចុះហើយតោះចែកចែកណាទិញសដៃដល់ណាដល់ណីឯងចៅអើយបាទ លោកតាជួយលក់កញ្ចុះឲ្យចៅផងហ្នឹងឯងអូខេចៅចាំតាជួយលក់ឲ្យឆាត់មកតាផងលោកតាចៅគ្រប់ត្រូលលោកតាហើយជឿផ្លូវក្នុងបាទអរគុណច្រើនចៅតាពាក្យចាស់លោកពលណាចៅណាប្រហែលបាត់ប្រយ័ត្នគង់ចៅដែរឮពាក្យចាស់បុរាណលោកសរសេរទុកឯងខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងចុងភ្លៀងលិចចុងអស័យនោះត្រីណែងត្រីអីនោះគេអានគេមានអត្តន័យរបស់គេណាមនុស្សយើងតែចេះប្រកាន់ថាអញអញតអញចេះជាងគេគេនឹងអត់ចេះជាងអញអត់ទេខុសហើយចៅណាមិនជឿតាគឺស្រឡះដៃធេងណាចៅត្រូវចាំណាភ្នំមួយខ្ពស់នៅមានភ្នំមួយខ្ពស់ជាងខ្ញុំរៀនដល់ប៉ុណ្ណេះហើយខ្ញុំនៅតែមានការគោរពអ្នកណាក៏ខ្ញុំគោរពទាំងអស់ហើយមនុស្សមានពីរណាមនុស្សមានពីរចាំស្ដាប់សម្ដីតាអ្នកខ្លះចេញមកលក្ខណៈអំនួតក្អេងក្អាងចង់បានផលប្រយោជន៍ងាយមើលជាងងាយមើលយល់ជាទីបំផុតចៅអត់មានអីពិបាកមើលទេមនុស្សមួយទៀតចេញមកគេមកសង្គ្រោះមកជួយមកពិតប្រកបអញ្ចឹងមនុស្សមានពីរចៅត្រូវថ្លឹងថ្លែងប៉ុន្តែមនុស្សតាតាមិនចេះនិយាយពីអ្នកណាទាំងអស់ព្រោះចៅចៅទាំងអស់សិតអ្នកចេះអ្នកដឹងសិតអ្នកធ្លាប់រៀនសូត្រចឹងចៅយល់ហើយបាទមើលភ្លាមយល់ភ្លាមហ្មងស្ដាប់ភ្លាមអាចអាចក្តាប់បានអាចយល់បានហ្មងបាទព្រោះតានិយាយអត់មានអាចកំបាំងទេបាទនិយាយចឹងហ្មងឆៅឆៅចឹងហ្មងព្រោះអត់មានអាចកំបាំងអីផងចៅបាទជួយជួយមែនផ្ដល់ផ្ដល់មែនឲ្យឲ្យមែនចុះចៅមើលមើលកថាយន់ចឹងណាយកមកបន្ថែមយន់កថាមិនមែនបានមកហ្វ្រីណាស្លឹកកថាទាំងអស់សិតតែទិញតែខ្ញុំភាគច្រើនឲ្យគេទេព្រោះខ្ញុំច្បាស់ថាខ្ញុំជួយគេបានហើយខ្ញុំនិយាយភ្នាល់ចឹងហ្មងចែងយកទៅសិនចែងសែនតាមតាចែងឯងលក់បានចាំយកមកជូនតា ប៉ុណ្ណឹងចៅអាចដឹងពីបេះដូងតាបានហើយបាទបើចាំតារៀបរាប់វែកដានសាមទីអីទេចឹងអ្វីដែលតាចង់និយាយប្រាប់ចៅឲ្យចៅរៀនយល់ឲ្យចៅរៀនថ្លឹងថ្លែងឲ្យចេះគោរពស្រឡាញ់គ្នាចៅត្រូវចាំរឿងខ្លះតាមិនអាចដឹងតែចៅអាចដឹងរឿងខ្លះតាដឹងច្រើនតែចៅអត់អាចដឹងឯងសួរតាបានណាចឹងអីក៏ដោយគឺតាមកជួយទេសំខាន់ចៅស្ដាប់យល់អត្តន័យតានិយាយអត់តែប៉ុណ្្នឹងបាទដូចតាចេញវីដេអូមួយណាតានិយាយពីពពួកអមនុស្សវីដេអូហ្នឹងគេ follow 120,000អ្នកជាង YouTube ណាបាទហើយដល់ខ្ញុំយកមក post Facebook ខូច page បណ្ដោយដោយសារអីពាក្យខ្លះយើងនិយាយ Facebook វាចាប់អុយអត់ឲ្យយើងនិយាយទេខ្ញុំនិយាយកណ្ដឹងខ្ញុំនិយាយពីរឿងព្រាយក្បាល8ដោយសារតែជំនាន់ហ្នឹងខ្ញុំនៅគរុកសលហើយនៅគរុកសលហ្នឹងវាមានដើមគេហៅដើមតខប់ណាចាមានដើមតខប់ហើយនឹងដើម7ទឹកប្រាំងហើយព្រាយក្បាល8ហ្នឹងវានៅហ្នឹងឥឡូវចៃចង់ស្ដាប់អត់បើចង់ស្ដាប់ជួយទិញខ្សែដៃតាបាន10នាក់ទៀតនេះទិញខ្សែដៃតាបាន10នាក់ទៀតទិញខ្សែដៃនេះថែមសកណា135លោកតាថែមតែលក់ឲ្យតែ25ទេតោះជួយទិញលោកតា10នាក់ទៀតណាតាសុំចែកចែកជួយទិញណាជួយទិញលោកតាបាន10 10នាក់ទៀតមកដោយតាបានលុយហ្នឹងទៅបើកឲ្យក្មេងៗឲ្យពួកគាត់បានលុយទិញកទិញនឹងផ្ដល់បងប្អូនគាត់រៀនបន្តទៀតអញ្ចឹងចែកចែកជួយទិញលោកតាម្នាក់មួយទៀតមកចែកណាអត់ឲ្យទិញទាំងអស់10អញ្ចឹងហ្មងអត់ទៀតទិញម្នាក់មួយបានហើយចែកណាចែកគ្នាប្រើអញ្ចឹងខ្សែដៃនេះ135តាលក់ជូនតែ25ទេចែកចែកទិញតែថែមខ្សែកឲ្យហើយចង់ស្ដាប់រឿងព្រាក្បាល8ហ្នឹងអត់បើចង់ជួយជួយជួយទិញខ្សែដៃតាបាន10នាក់ទៀតតានិយាយរឿងព្រាក្បាល8នៅគរុកសលឲ្យកាឆ្នាំអឺ2000ឲ្យចែកចែកស្ដាប់តោះរឿងមែនតើណាអត់មានរឿងប្រឌិតទេហើយរឿងហ្នឹងខ្ញុំធ្លាប់និយាយម្ដងហើយបាទខ្ញុំនិយាយឆ្នាំ2021ខ្ញុំនិយាយពីរឿងអមនុស្សបាទលោកតាគេធ្វើអំពើដាក់តាធ្វើមិនឲ្យសាបលោកតាមកជួបតាតាមានពិធីដោះអំពើចៅអត់យកលុយមុនទៀតជួយមុនអញ្ចឹងណាបាទបន្តិចទៀតតារៀបចំវត្តលោកលោកឪហើយតាសុំលោកឪទុកជួយមនុស្សហ្មងហើយចៅចៅពេលដែលទៅមើលចេះតាបន្តិចទៀតហ្នឹងតាមានការងារមួយគឺជួយមនុស្សផ្នែកដោះអំពើអត់យកលុយបាទប៉ុន្តែចៅចៅទៅនឹងចៅកុំភ្លេចបាទមានបងប្អូនទៅជួយមើលនិងមានស្បៀងសម្រាប់ខ្លួនឯងបាទគឺធ្វើនៅវត្តបាទឥឡូវនេះលោកតាឲ្យលោកគ្រូគាត់ដោះឲ្យដោះជា4 10នាក់ឯងបាទត្រូវអំពើគេចៅនេះនេះឆ្លិចឆ្លិចចឹងមកចេញសទូចមកហ្មងចៅអត់មានលេងសើចទេរឿងមែនតែនចៅតាលោកតាវក31ជួបតែរឿងចឹងទិញខ្សែដៃពាក់ចៅយកមួយលោកតាចៅយកមួយជួយដាក់លេខទូរស័ព្ទចឹងណាចៅជួយជួយជួយដាក់លេខទូរស័ព្ទបានបានអវ៉ាន់ចឹងណាចៅដាក់ថាយកមួយអត់ដាក់លេខទូរស័ព្ទអត់បានអវ៉ាន់ទេចៅតានិយាយរឿងហ្នឹងបដាបដាចៅណាតោះឥឡូវបានពីរនាក់ឯងតោះដាក់លេខទូរស័ព្ទមកចឹងណាសុំតែ10នាក់ទៀតទេចឹងណាសុំ10នាក់ទៀតចឹងណាសុំលេខទូរស័ព្ទមកបានគ្រប់10នាក់ទៀតលោកតាបន្តទៅទៀតហើយលោកតាជួយលក់ផ្ទះឲ្យចៅមួយផងផ្ទះនៅណាសេអូនតម្លាក់លេខមកសម័យឥឡូវមិនដឹងជាអីទេលោកតាដឹងតែលហើយចៅហ៊ាននិយាយអញ្ចឹងហ្មងអធិស្ឋានបាទត្រឹមត្រូវឯងចៅតាលោកតាជំរាបសួររោងនឹងថោះកូនកើតខែ1មិនដែរតាអូល្អចៅល្អតោះឥឡូវចៅចៅទិញខ្សែដៃដាក់លេខទូរស័ព្ទត8នាក់ទៀតទេតោះសុំត8នាក់ទៀតមកតោះ3នាក់ទៀតតានិយាយរឿងព្រាក្បាល8នៅគរុកសលតោះឥឡូវតានិយាយឲ្យដើមដែរតែចៅជួយទិញផងណានៅគរុកសលហ្នឹងកាលពីអតីតភាពរបស់លោកតាទៅហ្នឹងលោកតាលក់បាយតាមលបងសាលាគរុកសលអញ្ចឹងមានលោកគ្រូលោកគ្រូនៅគរុកសលហ្នឹងគាត់ដឹងឆ្នាំ2000យើងរឿងហ្នឹងហាក់បីដូចជា22ឆ្នាំដូចទំថ្ងៃមុននេះចៅតាបាទលក់បាយនៅគរុកសលហើយផ្លូវ Pasteur 51ហ្នឹងគេអត់ទាន់ធ្វើផ្លូវស្អាតទេវានៅផ្លូវនៅមានដីណាបាទអញ្ចឹងអាដើមដើមអឺ7ទឹកប្រាំងដើមតខុបហ្នឹងវានៅចិត្តគ្នាដល់ហើយអញ្ចឹងទៅវាមានបញ្ញាក្អែកហ្នឹងផ្អើក្អែកសត្វហ្នឹងវាស៊ីអីមកជុះនៅហ្នឹងវាចេញដូចជើងឆ្កាងអញ្ចឹងហើយខ្ញុំឆ្កើចោលមិនក៏នៅតែមានដែរចាំមើលតែនិយាយរឿងហ្នឹងទៀតតាមិនលក់បាយយប់ម៉ោង12យប់ណាចៅតាលក់បាយអញ្ចឹងក្មេងៗតែគេចុះមកទៅគេដាក់បាយខែនេះគេចុះមកញ៉ាំពុនហ្នឹងគេញ៉ាំម៉ោង7ម៉ោង8ហើយអស់ហើយអញ្ចឹងគេចេញទៅធ្វើការម៉ោង2ទៀតភ្លើងម៉ោង2 10យប់ហ្នឹងសំលេងកលួចពេលឡើងកលួចហ្មងជ្រៀងណាកលួចហៅយើងអញ្ចឹងក៏ហឹមអញ្ចឹងណាក៏ហឹមឡើងកលួចបាទនិយាយភឺសបល់ចៅព្រាយក្បាល8ចៅតាហើយព្រាយហ្នឹងបើយើងចេះសែនជួយយើងត្រូវឆ្នោតណាអត់និយាយលេងសើចទេហើយស្រាប់តែខ្ញុំមកធំខ្លួនស្អុយអូយស្អុយស្អុយជាប់ច្រមុះដូចឲ្យយើងខ្មោចសัตว์អញ្ចឹងណាអូយខ្ញុំនិយាយព្រឺក្បាលបងប្អូនស្រាប់ខ្ញុំលឺសូរសំលេងល្វើយល្វើយជ្រៀងកហឹមខ្ញុំក៏សួរបងអូនខ្ញុំបានមួយអ្នកទៀតអីចៅបានមួយអ្នកអីចៅបាទបានគ្រប់3អ្នកទៀតអីបាទតោះជួយឲ្យចៅណាជួយឲ្យចៅតាជួយអរគុណជួយទិញណាចៅណាជួយទិញអញ្ចឹងទៅក៏អឺសំលេងកលួចនឹងឲ្យខ្ញុំភ្ញាក់ព្រឺត ខ្ញុំសួរប្អូនខ្ញុំថាអូនណាគេច្រៀងអីមែនប្អូនខ្ញុំថាអត់លឺទេរតនៈឯបទុមពរណាគាត់ថាលឺអីទេខ្ញុំគាត់ថាបទុមមកឯងឡើងមកគេងមកម៉ោង12យប់ហ្នឹងខ្ញុំក៏ចុះមកមើលការងារជំនួសប្អូនខ្ញុំសេះតែមកភ្នែកស្រស់ហ្មងបងប្អូនវាវានៅលើដីភ្នែកស្រស់ឃើញតែមួយកណាត់នេះបងប្អូនខ្ញុំនិយាយព្រឺក្បាលខ្ញុំនិយាយតែពាក្យពិតទេបើបងប្អូនជឿក៏ជឿមិនជឿខ្ញុំអត់ដឹងថាម៉េចហើយខ្ញុំជួបរឿងអភិនិហាហ្នឹងហ្មងវាមកភ្លាមខ្ញុំហ្នឹងក៏សេកយយប្អូនខ្ញុំហ្នឹងភ្ញាក់ ញាក់សួរថាបងមានរឿងអីខ្ញុំអត់និយាយខ្លាចគាត់ភ័យខ្លាចខ្ញុំក៏ដួសបាយសាឡនហ្នឹងដាក់ឲ្យខ្ញុំអុជធូបឲ្យខ្ញុំថាអស់លោកអើយអើយចេតនាឲ្យខ្ញុំឃើញហើយកុំឲ្យខ្ញុំឈឺខ្ញុំឈឺសក់ទាំងដៃហ៎បងប្អូនកុំឲ្យខ្ញុំឈឺជួយខ្ញុំឲ្យលក់បាយដាច់បើលោកអ្នកពិតជាចង់ឲ្យខ្ញុំថែសារខ្ញុំដាក់បាយឲ្យហូបរាល់ថ្ងៃឲ្យខ្ញុំលក់ដាច់ទៅឲ្យខ្ញុំលក់មានបានឲ្យខ្ញុំកើតអ្នកមានខ្ញុំចង់បានម៉ូតូ2ហេមិនចង់បានមួយណាចង់បានម្ដង2ឲ្យប្អូនខ្ញុំហ្នឹងបានជីបងប្អូនអើយ ស្អែកឡើងបងប្អូនមនុស្សបាក់ទំនប់ឲ្យខ្ញុំនិយាយដូចកុហកបងប្អូនខ្ញុំដាំបាយមកព្រឹក15ឆ្នាំបងប្អូនទៅសួរបងប្អូនបទុមពរខ្ញុំលក់តាមមួយខែខ្ញុំទិញម៉ូតូបាន2គ្រឿងឲ្យបងប្អូនខ្ញុំជិះទៅរៀនអាល្អអាម៉ូតូមួយ1000ជាងដុល្លារណាបងប្អូនអាជំនាន់ហ្នឹងគេជិះអីគេអឺមែនទេចៅអត់ទេអាស្អីគេវិញវិញគូមែនទេខ្ញុំអត់ចេះហៅទេតែដឹងអូតូឆ្នាំ2001ហ្នឹង2000ហ្នឹង បងប្អូនអើយខ្ញុំទិញម៉ូតូបាន2តែមួយខែបងប្អូនខ្ញុំលក់ដាច់ហើយខ្ញុំសែននៅគេរាល់ថ្ងៃដល់តែក្រោយមកទៀតគេឃើញខ្ញុំលក់ដាច់អ្នកជាប់ហ្នឹងគេមកទិញតូបក្បែរហ្នឹងស្រាប់តែគេលក់ឲ្យយើងណាបងប្អូនលក់គាត់ជេរបចោគាត់យកទឹកនោមយកឲ្យមកជះកន្លែងយើងនោះស្រាប់តែព្រាយនោះមកបញ្យល់សពខ្ញុំថាចេះនេះមនុស្សលោកណាមានគេធ្វើស្នេហ៍ដាក់មនុស្សលោកឯងហើយមនុស្សលោកឯងដកបន្លាហ្នឹងចេញអស់ខ្ញុំលក់អត់ដាច់មួយខែបងប្អូន មនុស្សលោកឯងចង់ចង់ឲ្យខ្ញុំមកជួយមនុស្សលោកឯងដកបន្លាវាយកទៅបន្លាដបងដែកស្រាធ្វើលបងដាក់នៅចិត្តតូបយើងខ្ញុំអត់ដឹងទេបងប្អូនគេទៅមនុស្សខូចមែនណាបងប្អូនណាឃើញគេរកស៊ីបានណាព្យាធិគេទីណាក៏មានមិនថានៅស្រុកណាស្រុកណាតអញ្ចឹងមកបញ្យល់សពខ្ញុំច្បាស់ស្រាខ្ញុំដើរទៅមើលនឹងក្រួយតូបខ្ញុំមកបងអូយបងប្អូនអើយបន្លាឡើងច្រើនមែនតើហ្មងដកខ្ញុំមកទៅស្រាវបន្លាហ្នឹងចេញអស់ហ៎បងប្អូនគេមកឆ្លោះជេរយើងសិតតែខ្ញុំហ្នឹងចេះអញ្ចឹងចេះចុះខ្ញុំថាបន្លា អូយេសួរ បាទមិនសួរចៃមកជួបបន្ទុំមែន បាទ ដកនៅលើ បាទដល់ពេកដល់ចូលមួយណា អត់អីចាស់អរគុណដល់ណាមិញដល់អញ្ចឹងទៅខ្ញុំក៏ស្រកស្រាវបន្លានឹងចេញអស់អាអ្នកលក់ជាប់ហ្នឹងគេមកឆ្លោះយើងខ្ញុំក៏ប្រាប់ថាចេះទឹកដីបងឯងនៅនោះទេទឹកដីខ្ញុំនៅណែបែរយកមកបន្លាយកមកដាក់ញ៉ៃញ៉ៃពេញហ្នឹងបងអូនខ្ញុំដើរមុតធ្វើអញ្ចឹងមិនត្រូវចៅដឹងមិនទេពេលតាដកបន្លានឹងចេញពីណាពីណីចៅចៅពធមនុស្សគេចូលមកទិញយើងហូបគេសួរថាចេះតូបហ្នឹងបិទមួយថ្ងៃគេរត់ឃើញអញ្ចឹងគេធ្វើមុនអាគមធ្វើឲ្យយើងហ្នឹងគេមើលខាងយើងរកស៊ីអត់បានហ្មងបងប្អូន ចឹងមិនខ្ញុំប្រាប់បងប្អូនថាបងប្អូនដឹងរបៀបសែនไหมបងប្អូនត្រង់បងប្អូនអត់លុបលុនណាគេជួយយើងណាកុំថាដោយអរូបឬក៏បងបាត់អិសីព្រំបាទឲ្យតែយើងស្មោះត្រង់គេជួយយើងណាហើយបងប្អូនខ្ញុំលក់ដាច់មែនទេដូចកុហកបងប្អូនខ្ញុំលក់តែ2ខ្ញុំលក់តែ2ម៉ោងឯងបងប្អូនព្រលឹមឡើងនិយាយពីថាបាយខ្ញុំលក់ដាច់ណាខ្ញុំលក់បាយឆ្អឹងជំនីបងប្អូនបាយឆ្អឹងជំនីអាំងហើយពងមាន់ក្លុកបងប្អូនហើយជ្រក់យើងអត់មានអីញ៉ៃញ៉ៃទេបងប្អូនជ្រក់ពេញប៉ោះយើងហ្នឹងហើយទឹកត្រីទឹកត្រីកោះកុង បន្ទុំធ្វើណាខ្ញុំលក់នៅគ្រូកសលហ្នឹងណាខ្ញុំដាំបាយតែ2 3ម៉ោងឯងបងប្អូនខ្ញុំលក់មួយថ្ងៃ5 10ឆ្នាំជឿឲ្យលោកតាអំពើមនុស្សចំណែកសពយើងនេះគឺគេធ្វើចាពិតប្រកបចៅតាអញ្ចឹងមិនមកដល់សម័យកាលនេះយើងចេះអញ្ចឹងមិនតាឆ្នៃខ្សែដៃណាពងកថាពាក់ការពារចៅឃើញហ៎ស្រួលពាក់អញ្ចឹងតែមានយន់ការពារអញ្ចឹងបើចៅចៅខ្លះគាត់មានអារម្មណ៍ថាអូគាត់ខ្លាចត្រូវបោះគេរកពេលវេលាជួបតាទៅបាទលោកតាមានចាមានទាំងព្រះអង្គគ្រូទៀតដែលលោកចាលោកចេះហ្មងលោកចេះដោះអំពើពាន់បាទដោះបានពិតពិតហ្មងនេះថ្មីថ្មីនេះណាមានចៅមួយហ្នឹងណាគាត់គេរកស៊ីកាច់កងមួយគាត់ណាគេធ្វើគ្រូដាក់គាត់ណាចៅគាត់អមោះកអញ្ចឹងដល់ពេលទៅលោកគ្រូគេគេកាយកាយចេញសន្ទូចមកហ្មងចៅតាអូយស្ដែងណាហើយនឹងអាស័យឈើប្រវៃបែនេះបាទប៉ុន្តែខ្ញុំមិនអាចនិយាយអីលើសនឹងទេដូចខ្ញុំនិយាយអញ្ចឹងអ្នកជឿនៅមានកម្រិតចឹងបើថាតានិយាយច្រើនពេកទៅវាទៅជារឿងអីផ្សេងយើងតាអត់ចង់និយាយទេតែបើចៅខ្លះធ្លាប់ជឿអានឹងស្គាល់តាដឹងហើយបាទជឿមែនហើយលោកតារឿងនឹងរត់សុភាបានអរគុណច្រើនចៅតាអូខេអញ្ចឹងឥឡូវលោកតាដូចជាវាវែងឆ្ងាយទៅហើយសាច់រឿងវាមានតែប៉ុណ្្នឹងឯងចាំលោកតានៅប្រាប់ចៅបដាបដាទៀតណាចៅសម្លាញ់ណាអីចឹងអរគុណមែនតែនចៅចៅបាទអរគុណធំធំចឹងណាលោកតាជួយមើលចៅបន្តិចថាគេសងលុយចៅអត់1900ដុល្លារឆ្នាំ1ម៉ែ20ព្រោះខ្ញុំអត់លុយកើតកូនលោកតាជួយចៅផងគុណមេងឆេងគេจะពាក់ចៅថ្លៃអីចៅសួស្ដីតាចៅឥឡូវស្ងាត់លក់មិនដាច់សោះចៅទិញតែអត់ស្នេហ៍ម្ដងចៅទិញម្ដងថែម្ដងចៅ ចៅតាចៅឆ្នាំអីគេចៅចៅឆ្នាំអីអរគុណច្រើនអរគុណចៅតាហេហៃដាលីនហៃដាលីនចៅទិញចៅជួយដាក់លេខទូរស័ព្ទមួយមកចៅចៅចៅទិញខ្សែដៃជួយដាក់លេខទូរស័ព្ទមួយចឹងណាខ្សែដៃកថាស្នេហ៍ចៅទិញខ្សែដៃកថាស្នេហ៍នេះ35លក់ដល់25ឯងចៅទិញមួយថែមសកឲ្យចៅមួយចឹងណាចឹងសុំតែ5លេខទៀតបានហើយចឹងណាចៅវក55មិនដែរលោកតាវក55រៀងឆុងតិចចៅលោកតារកា42ឆ្លើយ38ថ្ងៃណាឈប់លំបាកដាច់ឆ្នាំចៅលោកតាមកប្តីមួយម៉ែប្រពន្ធមួយមីល្អអត់លោកតាលក់អីអត់ដាច់សោះចឹងលេខចៅល្អតាមួយមីម៉ែគេឲ្យនៅមួយគ្នាចៅតា បាទមកមីមេគេឲ្យនៅមួយគ្នាអរគុណច្រើនចាស់ណាអញ្ចឹងចែកចែកដែលយកខ្សែដៃដាក់5លេខទៀតមកចៅអូយស្អាតដល់ចៅសម្លាញ់ណាអញ្ចឹងចែកចែកយកខ្សែដៃដាក់5លេខទៀតមកចាស់ណាទិញខ្សែដៃថែមសកទិញខ្សែដៃថែមសកចៅសម្លាញ់ណា35លក់តែ25 25ឯងតោះសុំតែ5លេខទៀតបានហើយអស់ចិត្តទេចាស់ណាតោះចាស់ណាជួយទិញលោកតាផងសុំតែ5អ្នកទៀតទេចៅសម្លាញ់ចាំស្អែកលោកតានិយាយពីរឿងខ្មោចលងនៅតែមួយឲ្យចៅដឹងតែឥឡូវនិយាយស្មាននេះវាវាលើសម៉ោងពេកចាស់ណាហើយតែសួរចិត្តចៅសិនចៅចៅចង់ស្ដាប់អត់ តែស្រាប់រឿងខ្មោចលងអត់មានសួរតាសុំធွာការពារមួយមកតាអូខេអតិពិសោភគវាសត្តាទេវៈមនុស្សសាណាំងម្ដងទៀតអតិពិសោភគវាសត្តាទេវៈមនុស្សសាណាំងធွာនឹងជាធွာអាវក្រោះចៅសូបពភ្លាមទេវតាអរិយដែលតាលឺឲ្យមកជាអាវក្រោះការពារចៅចាណានឹងធွာការពារបើចៅមានអារម្មណ៍ថាអូចៅដូចប៉ះជាមួយនឹងខ្មោចព្រាយវិសាយឬក៏អគុំអាមអូមអីចៅសូត្រទៅចាណាអតិពិសោភគវាសត្តាទេវៈមនុស្សសាណាំង អតិពិសោភគវាសត្តាទេវៈមនុស្សសាណាំងបាទជំរាបសួរលោកតាជួយលក់ដីចៅមួយផងបាទចៅតាយកខ្សែខ្សែដៃអរគុណច្រើនចៅតោះ5លេខទៀតមកចៅណាអឺសុភាពោធិ៍សាត់គាត់យកអវ៉ាន់ចៅសុភាពោធិ៍សាត់ចៅតាអរគុណចៅអរគុណអរគុណទិញខ្សែដៃដាក់លេខទូរស័ព្ទចៅតាំងចម្រើនចៅចៅអើយចៅចៅសុំ5លេខទៀតដាក់លេខទូរស័ព្ទចៅណាមកចៅចៅណាតោះចៅចៅជួយទិញលោកតាដូចបានចូលរួមការងារជាមួយលោកតាអញ្ចឹងចៅសម្លាញ់ណា មែនហើយលោកតាចៅចូលចិត្តស្ដាប់លោកតាខ្លាំងណាស់អរគុណច្រើនចៅសម្លាញ់តាលោកតារកាអត់ឆ្នាំនឹង30មានតែរឿងរហូតគុតឆ្នាំចៅទិញសែដៃពាក់ណាវក31លោកតារិស័យមេដៃឆុងទិញសែដៃពាក់ចៅអញ្ចឹងចៅចៅដែលយកសែដៃណាទិញសែដៃថ្ងៃនេះថែមសកទិញសែដៃថែមសកយកតែ5លេខទៀតបានហើយចៅមើលមើលគ្រប់5លេខនៅសេទូចចង់ស្ដាប់លោកតាស្ដាប់ស្ដាប់អូខេបើចង់ស្ដាប់សុំទិញសែដៃឲ្យបាន5នាក់ទៀតតែនិយាយរឿងខ្មោចខ្មោចលងណាខ្មោចលងនៅតែមួយ តែសុំលាក់ខេតនឹងសិន គាត់ហ្នឹងក៏ហៅខ្ញុំហ្នឹងឲ្យទៅមើលទៅមើលកន្លែងគាត់ក្រែលោខ្ញុំមានចិនមានអីចឹងទៅចង់សហការទិញចឹងណាព្រោះគាត់ចង់ទៅនៅមួយកូននៅកាណាដាចឹងគាត់ក៏មានធ្វើអូតែមួយកន្លែងប្រមូលអារម្មណ៍ណាប្រមូលអារម្មណ៍ចែកចែកហើយកុំភ្លេចប្រមូលអារម្មណ៍មើលលេខទូរស័ព្ទចែកចែកដែលតម្លាក់យក5នាក់ទៀតចែកណាជួយទិញតាមផងតែ5នាក់ទៀតបានហើយតែនិយាយរឿងខ្មោចនៅអូតែនោះមួយខ្មោចមែនតែនចែកតាអ្នកណាមិនជឿចាញ់មើលខ្ញុំនិយាយខ្ញុំព្រឺក្បាលបងប្អូន គាត់ហ្នឹងណាគាត់អាយុច្រើនហើយកូនកូននៅក្រៅប្រទេសទាំងអស់ដល់ពេលគាត់កូវីដហ្នឹងគាត់មកស្រុកខ្មែរគាត់ទៅអត់បានគាត់ដើរធ្វើបុណ្យឆ្អែតហើយមួយលោកតាគាត់ដើរធ្វើបុណ្យណាស់អស់ហើយអញ្ចឹងគាត់ថាងតើអើយចៅចង់ផ្ទេរពូអឺទស្សនៈស្ថាគារហើយនឹងអឺមុខរបរហូស៊ី3 4កន្លែងហ្នឹងឲ្យលោកតាពួកចៅចង់ទៅនៅកាណាដាខ្ញុំថាអូយលុយច្រើនណាស់លោកតាឲ្យជាដំណាក់កាលក៏បានដែរហើយចាផ្សេងផ្សេងខ្ញុំជួយគាត់អស់ហើយអញ្ចឹងនៅសល់មួយហ្នឹងវានៅកំពង់សោមអីច្រឡំប្រាប់ខេតធូរីចៅ បាទលឺហើយអឺមិនអីទេមិនប្រាប់ឈ្មោះចៅផងចង់និយាយថាចេះគាត់ក៏ហៅយើងទៅគេងហ្នឹងណាគាត់ថាគេងហ្នឹងទៅលោកតាមិនដែរខ្ញុំថាតខ្ញុំទៅមើលខ្ញុំរៀបហុងស៊ុយឲ្យព្រោះមនុស្សខ្ញុំណាផ្លូវបារមីខាងផ្លូវខាងរបៀបខ្មែរខ្ញុំចេះច្រើនខាងចិនតៃវ៉ាន់ក៏ខ្ញុំចេះអញ្ចឹងខ្ញុំក៏ទៅគេងប្រាប់ឲ្យគាត់ខំឲ្យអាបន្ទប់ដែលវាទំនើបជាងគេបងប្អូនប៉ុន្តែវានៅគៀនអញ្ចឹងមកខ្ញុំប្រាប់បងប្អូនណានិយាយព្រឺក្បាល អាគៀនកែងបត់ហ្នឹងយើងត្រូវតែមានអីដាក់ធូបផ្កាក៏បានរូបអីក៏បានឬក៏យន់អីក៏បានការពារតែអញ្ចឹងវាវាមានបញ្ហាវាប៉ះពាល់ចាណាវាប៉ះពាល់អញ្ចឹងក៏ក៏ក៏ឲ្យខ្ញុំទៅគេងបន្ទប់ហ្នឹងខ្ញុំទៅមួយក្រុមគ្រួសារបងប្អូនខ្ញុំបងប្អូនខ្ញុំនិយាយកុហកឯណាក្នុងបន្ទប់ហ្នឹងមានខ្ញុំបន្ទុំពចៅចៅពធខ្ញុំហ្នឹង4 5នាក់ម៉ោងគ្រាន់តែចូលម៉ោង11ភ្លាមពួកហ្នឹងគេនាំនេះឡើងមកញ៉ាំអីខ្ញុំនៅក្នុងបន្ទប់ដោយសារខ្ញុំអត់ចូលចិត្តដើរតាណាទេខ្ញុំនៅមើលអញ្ចឹងណាច្បាស់ចេះហ្មងហៅយើងច្បាស់ហ្មងលោកតាខ្ញុំវាស្មានតែក្មេងៗហ្នឹងឡើងមកយើងពងកក់សក់នោះលោកតាខ្ញុំក៏ចេញមកបើកទ្វារអើយឯងចេញឲ្យចូលចេញឲ្យចូលហ្នឹងទៅខ្ញុំវាអត់ចាប់អារម្មណ៍ទេប៉ុន្តែពេលខ្ញុំទៅបើកទ្វារហ្នឹងទៅខ្ញុំធំក្លិនធូបខ្ញុំចុងខ្ញុំដូចជាអត់ស្រួលខ្ញុំធំក្លិនធូបណាបងប្អូន ធំក្លិនធូបហ្មងខ្មោចហ្នឹងគឺខ្មោចកាត់ចិនព្រោះគេប្រហែលក្រាតែហើយនឹងអឺ 80ដុល្លារ ប្រើធូបអាធូបដើមវែងវែងយើងហ្នឹងអីគេកូនហ៎អី អូខេ ខ្សែដៃតែក តោះលោកតាសួង បតោងហ៎នេះមានតែកូន ហ្នឹងហើយណានៅប៉ោយប៉ែតវីវីលីហ្នឹង អញ្ចឹងហ៎បតោងលោកតាសួងហ៎នេះនេះនេះកូន នេះ ហើយលោកតាថែមមួយសែដៃ ហ្នឹងឯងថែមសដៃឯមួយនេះកូននេះហ្នឹងសិលរបស់សាកសិទ្ធទាំងអស់ហ្នឹងណាពីរទៀតហ៎ អញចោលរៀបបាន3 អញ្ចឹងអឺអរគុណកូននេះអឺ ពីរថែម ពីរហ្នឹងថែមសកលនេះឲ្យគេសកលឆ្នាំសុខគេឆ្នាំអីកូនឬនេះថែមឃ្លោកឃ្លោកដេញដេញគ្រួចេញអាឃ្លោកពីរនេះថែមគេអស់កូនឃ្លោកមិញហ្នឹងណាឈប់ឥឡូវកុំអាតែនិយាយរឿងខ្មោចឲ្យគេស្ដាប់សិនខ្លាចវវភ្លេចតោះតែទៅទៀតណាឥឡូវបាន5លេខហ្នឹងមិញទូចទូចគ្រប់5លេខហ្នឹងកូនតោះឲ្យបាន5លេខទៀតណាចាំណានិយាយជាប់ជាប់សាច់រឿងតោះកុំឲ្យមិនខានចៃយូរពេកខ្ញុំកំពុងកក់សក់ស្រាប់តែពេលឲ្យលឺសូរសំឡេងហើយយើងច្បាស់ហើយលោកតាខ្ញុំវាស្មានតែក្មេងៗនៅវាឡើងភ្លេចកាបូបភ្លេចអីទូរស័ព្ទហ្នឹងណាខ្ញុំក៏បើកទ្វារឲ្យអត់ឃើញមនុស្សចូលមកខ្ញុំក៏អត់ចាប់អារម្មណ៍ទេមិននឹកឃើញថាប្រហែលវាចាំយើងយូរពេកណោះខ្ញុំក៏ទៅខ្ទាស់វិញដើរមកវិញណាស្រាប់ឲ្យលោកតាខ្ញុំភ្ញាក់ព្រោះសំឡេងហ្នឹងរបៀបគលោបងប្អូនសំឡេងដូចយើងនិយាយអាម៉ៃអាម៉ៃស្រូបសំឡេងលោកតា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 លឺសូរចឹងខ្ញុំក៏បើកទ្វារមកធំហ្មងបងប្អូនគឺខ្ញុំធំក្លិនធូបហ្មងធំក្លិនធូបហើយតែខ្ញុំមានអារម្មណ៍អត់ស្រួលភ្លាមខ្ញុំភឺក្បាលមកចំហៀងបងប្អូនខ្ញុំនិយាយណាខ្ញុំថាអូកន្លែងនេះមានខ្មោចលងខ្ញុំថាខ្ញុំយប់នេះប្រហែលជានៅអត់បានទេតែខ្ញុំសូត្របល័យការពារអស់ហើយយន់ទុននិមិត្តតាំងឲ្យមាំងកន្លែងចាក់យោចាមលាបោសខណ្ឌសៈបបៈកែហៅទុសុពេលណាំងអកន្តតាំងវិនិស្មិនទុអីចឹងណាយើងក៏សូត្រពត់សមាឲ្យអស់ហើយបងអូនខ្ញុំឡើងមកម្ដងចាប់តែគាត់ឡើងម្ដងគាត់ទុនខ្លួនហ្មងខ្ញុំសួរថាអូនឯងក្រែងទៅញ៉ាំអីហ៎អត់ចង់ញ៉ាំទេមួម៉ៅប៉ុន្តែខ្ញុំមើលទៅថាអត់ស្រួលហើយបងអូនខ្ញុំមកពីព្រោះអីគាត់ដើរកាត់មកប្រហែលជាវាទុំណាវាធ្វើឲ្យបងអូនយើងនឹងទុនខ្លួនចឹងហ្មងខ្ញុំចាប់ក្បាលគាត់ជាប់យើងគួយស្គូថ្មិញដាក់យើងហ្មងស្គូថ្មិញចឹងស្គូថ្មិញចំភ្លាមខ្ញុំចាប់ផ្ដើមសូត្រដេញហ្មងផ្ទះកដាក្នុងផាច់គាត់គាត់ក្អួតវសិតតទឹកហ្មងណាខ្ញុំលើកខ្សែកមកពាក់ឲ្យគាត់ខ្សែកបតោប្រាដែលមានធៀមឪពុកម្ដាយខ្ញុំហ្នឹងណាបាទការលោកអនិច្ចកម្មទៅបូជាទៅគាត់ទុកឲ្យបងប្អូនខ្ញុំកាយឡើងអស់ឲ្យសោះផេះហត់ឃើញហើយក៏មកឃើញឃើញខ្ញុំហ្នឹងហ្មងនិយាយទៅខ្ញុំបានទាំងអស់ទាំងបោះកង់បោះម៉ាបោះសូម្បីតែម្ដាយធွာខ្ញុំមួយញក់ហ្នឹងក៏បានមកខ្ញុំដែរនិយាយទៅខ្ញុំដូចថាលោកគេទុកឲ្យណារបស់ហ្នឹងគេត្រូវឲ្យយើងហ្មងរក្សាបានគេឲ្យយើងឃើញអាហ្នឹងចាំនិយាយវែងឆ្ងាយទៅមុខទៀតក៏ខ្ញុំដឹងថាអត់ស្រួលហើយក៏ខ្ញុំទេឡូហ្វូនប្រាប់គាត់ថាចៅខ្ញុំដូរបន្ទប់ហើយខ្ញុំនៅអត់បានទេដោយសារតែវាមានគេដដើមប្រជែងអញ្ចឹងគាត់ក៏ប្រាប់សារភាពត្រង់ក៏សារភាពត្រង់ថាតកែណាទេគេយកស្រីចិនហ្នឹងមកដល់ពេលគាត់ញ៉ាំស្រាខ្លាំងពេកទៅគាត់សុបាយពេកទៅកាំងបេះដូងស្លាប់ហើយមិនមិនខ្មោចចិនខ្មោចចិនគេក្រាតែហ្នឹងបងប្អូនវាដុតតែធូបដើមវែងវែងធំធំអូយបងប្អូនហើយគ្រាន់តែគាត់ប្រាប់អញ្ចឹងមកភ្លាមខ្ញុំក៏លេចទៅឃើញអង្គុយនៅលើគ្រែហ្មងបងប្អូនគ្រែហ្នឹងភ្លោះចូលគ្នាណាខ្ញុំប្រាប់បងប្អូនខ្ញុំថាដូរបន្ទប់ហ្នឹងហ្មងហើយបង្វែងបង្វក់លងយើងសាហាវទៀតបងប្អូនចុះមកដល់ខាងក្រោមហើយណាអាសមុទ្រជើងដើរនៅលើឈើហ្នឹងលឺសូក្ដុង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 ចូលប្រហែលជាម៉ោង12កន្លះខ្ញុំថាម៉ោង12កន្លះខ្ញុំអត់ចេញទេចាំម៉ោងហ្នឹងវាចូលដល់ម៉ោង12:45នាទីបើខ្ញុំចេញពីស្ថានគេហ្នឹងខ្ញុំនៅសូត្រខ្ញុំអង្គុយនិយាយបែកញើសមួយបងអូនខ្ញុំបងអូនខ្ញុំអត់ស្រួលខ្លួនវាទុនខ្លួនណាចាំមកខ្ញុំប្រាប់ចៅចៅថាចៅទៅនៅកន្លែងណាក៏ដោយកុំទៅគេញ៉ាបន្ទប់ណាដែលគៀនគេហើយបើបន្ទប់ហ្នឹងវាគៀនហើយវាកែងបត់ណានេះយកយន់ក្រហមតាទៅមួយឬពាក់តែដៃនេះទៅការពារមិនបានតែអញ្ចឹងអត់បានទេព្រោះពួកហ្នឹងណាអ្នកណាដែលរិស័យដាក់គឺវាចូលសន្ធិដ្ឋហើយបើយើងរិស័យល្អវាធ្វើអីយើងអត់បានទេអាហ្នឹងចៅចៅជឿធ្វើតាមតាទៅហើយមួយទៀតណាទៅណាមកណាបណ្ដោយកុំចោលគុណឪពុកគុណម្ដាយចេះសូត្រទៅនឹកគុណឪពុកនឹកគុណម្ដាយមានដាបិតាបិតាព្រះម៉ែធូនីតាមថែសាគុណចៅព្រោះពួកហ្នឹងចៅតាប្រាប់ចៅណាចឹងបានថាក្នុងសន្តាគារក្តីក្នុងអីក្តីតែមានហេតុការណ៍អីហើយគេឲ្យយើងសូត្រមុនឆាកសូត្រមុនឆាកកណាត់សចោលទាំងអស់បើមិនយើងមិនសូត្រមុនឆាកទេព្រលឹងហ្នឹងវានៅវល់វល់ចុងវាលងហើយអ្នកណាដែលរិស័យទៀបគឺវាសកត់យកមកហើយចង់ប្រាប់ចៅចេះយើងជាគ្រូអញ្ចឹងយើងអត់អីទេប៉ុន្តែអ្នកដែលរួមដំណើរមួយយើងនោះវាមានក្មេងៗច្រើនអញ្ចឹងយើងអត់អីតែក្មេងៗវាមានបញ្ហាអញ្ចឹងបានខ្ញុំសូត្រការពារទៅបងប្អូនខ្ញុំក៏អត់មានបញ្ហាខ្ញុំក៏អត់មានបញ្ហាអញ្ចឹងដល់ពេលស្អែកឡើងមកទៀតខ្ញុំឲ្យគាត់នឹងធ្វើមន់ឆ្កាងសែនឹងពិធីសូត្រដេញឲ្យបាញ់អង្គបាញ់អំបិលពេលដែលគាត់ប្រាប់ខ្ញុំថាបន្ទប់នឹងអត់ទាន់សូត្រមុនបងប្អូនណាខ្ញុំនិយាយអត់កុហកបងប្អូនទេម៉ោងដែលអុជធូបហ្នឹងណាចៅម៉ោងដែលអុជធូបកប់កថាធ្វើពិធីហ្នឹងបងប្អូនគេហៅគេហៅអីគេអឺផ្ទះទឹកណាចៅបាញ់បែកបាញ់បែកដើមស្លាជាពីរហ្មងព្រោះនៅក្នុងអូតែគេហ្នឹងគឺគេមានដាំដើមស្លាបងប្អូនផ ផាំងមកបែកបែកដើមស្លាជាពីរអភិណាខ្ញុំថាខ្មោចនោះវាវាកាចទៅហើយហើយឥឡូវខ្ញុំជួយបានហើយជួលដាច់ឲ្យចិនហើយគេជួលដូចជាមួយខែ16000បាទនៅកំពង់សោមហ្នឹងជួលដាច់ឲ្យចិនហើយអញ្ចឹងបាទខ្ញុំប្រាប់ចៅនេះខ្ញុំដូចជាឲ្យព័ត៌មានល្អទៅកាន់ចៅដែរតកតងបើចៅថាអូមិនមានអារម្មណ៍ថាកន្លែងហ្នឹងដូចជាមានវិញ្ញាណអីមិនល្អឬតកតងមួយស្ថានគេនឹងចង់ជួលជួលដាច់តកតងថាអូបូតិចនឹងចង់លក់លក់មិនចេញ អូតែនឹងចង់សេងឲ្យគេសេងអត់បានរកតាមមកតាមមានពិធីជួយចៅបាទរបៀបខ្មែរគឺឆ្អិនហ្មងបងប្អូនណាបាទហើយរបៀបចិនក៏តាអាចជួយបានដែរនិយាយចឹងហ្មងឲ្យតាឲ្យតែចៅហ៊ានចាយកញ្ចប់កុងត្រាជាមួយតាមកធានាឲ្យចៅពេលដែលធ្វើកិច្ចនឹងហើយ49ថ្ងៃឬ3ខែលក់អត់បានឲ្យលុយដែលសែននឹងទៅចៅវិញទាំងអស់អូមិនតែចៅសែនអស់10068ឲ្យ10068ទៅចៅវិញសែនអស់6800សង6800ទៅវិញ សែនអស់3900សង3900ទៅវិញសិតតែភ្នាល់ចាណាបាទអញ្ចឹងអ្វីដែលលោកតានិយាយគឺមានអំណះអំណាលច្បាស់លាស់ឲ្យតែចៅនឹងហ៊ានចាយកញ្ចប់ឲ្យកុងត្រាព្រោះយើងមានកុងត្រាណាចាណាបាទអញ្ចឹងឥឡូវនេះគេស្គាល់តាហើយស្គាល់តាច្រើនហើយបន្ទាប់ពីគាត់នឹងដាក់ជួលមិនបានហើយដល់ទៀតគាត់ជួលបានដល់ប្អូនគាត់មួយទៀតធ្វើផ្ទះលក់លក់មិនចេញខ្ញុំជួយគាត់បានហើយម្នាក់ទៀតកាំង business នៅក្រៅប្រទេសខ្ញុំទៅជួយបានទៀតល្បីហើយ អូនចឹងបានខ្ញុំប្រាប់បងប្អូនថាតម្លៃយើងណាដែលយើងឲ្យគេមុនណាបាទធ្វើទៅមុនណាគេជឿយើងហ្មងបងប្អូនចឹងមិនថាយើងចេះអីចេះប្រកបយើងជួយគេបានប្រកបកិត្តិយសយើងមកហើយបងប្អូនយើងបានអីគេឲ្យយើងមិនបាច់ស្ដាយទេបងប្អូនខ្ញុំចង់និយាយចឹងដូចថាគេ free យើងញ៉ាំអីកក់សបុតយន្តហោះយើងទៅប្រទេសគេវាយទេសិនយើងទៅអីយើងអត់ចាំបាច់ចេញខ្លួនឯងគឺគេ pay ឲ្យបាទអរគុណមានសួរតាបានមានសួរចៃលោកតាសុំថែមសាច់ដៃមួយទៀតបានអត់បាន ចឹងណាបើចៅអត់យកសាច់កយកសាច់ដៃពីរបានណាចៅសម្លាញ់ណាព្រោះកថានេះគឺកថាខ្មែរយើងពិតប្រកបហ្មងចៅមើលណាបាទកថា109គុណចឹងណាពាក់មានស្នេហ៍លក់ដូរដាច់ចឹងណាហើយការពារអវរូបនៅអំពើអំពំផ្សេងផ្សេងៗបាទនេះតែពាក់ជាប់នឹងដែរចៅសម្លាញ់ណាអញ្ចឹងសម្រាប់ចៅចៅយកសាច់ដៃឆាក់មកពេកឥឡូវក៏បានឬក៏តម្លាក់លេខក៏បានអូខេអញ្ចឹងពេលវេលារបស់យើងក៏មកដល់ហើយលោកតាដូចជាអឺ live រៀងយូរដែរអញ្ចឹងកុំឲ្យខាតពេលវេលាចៅអីចាតាសូម